សូមក្រាបស្វាគមន៍សូមជម្រាបសួរកុមារបងប្អូនអំពុំមិញទាំងអស់គ្នាដែរសូមជួបគ្នាជាមួយខ្ញុំម្ដងទៀតជាមួយនឹងអាស័យមរតកកំរងអូខេណាបងប្អូនអត់ខ្វែងស្រីមកអត់កំរើសូមស្វាគមន៍ណាទាំងអ្នកចូលដោយរីករាយទាំងអ្នកចូលដោយមិនពេញចិត្តអូខេវ៉ែលខំអូខេអូខេមកត្រីបើសុស្ដីបងអរគុណគាត់លោកមេធាវីដែលជួយចូលរួមជាមួយខ្ញុំអូខេអរគុណច្រើនអូខេបរានសួស្តីគួយស្រីចាស់សួស្តីអ្នកមេសុំតងសាមញ្ញគួយអត់ឃើញមានលោតខ្លួនចង់ទៅគួយអត់បានឆ្លើយតបជាមួយអ្នកមេហើយបងប្អូនជួយទីឆ្លាញ់របស់គ្នាដែរសូមអរគុណខ្លួនដែរហើយយើងមកបច្ចេកទេសសូមបានសួស្តីអ្នកបងអរគុណច្រើនបងដែលសម្លាញ់បងហើយអរគុណដែលចូលរួមបរិយាកាសមកពាក់នឿនសួស្តីសួស្តីបងត្រូវសួស្តីបងដូចគ្នាដែរថ្ងៃនេះបងធ្វើការហើយណាព្រោះថ្ងៃនេះថ្ងៃសៅរ៍មានទេបងអូខេហើយជាបងប្អូនទាំងអស់គ្នាបានឃើញហើយណាព្រោះដីកាដែលគេចេញមកណាដីកាបង្ខប់ចាប់ខ្លួនតន្លិតសំដងស៊ីបានចេញដីកានោះរាប់ផ្លេចអស់ហើយដីកាណាបងណាខ្ញុំជីវិតហោះទៅចាប់ផ្លែផ្លែទៅណាអូខេសម្រាប់នោះអបអកូនអាឡាយវីរៈអកូនអូនសួស្តីបងចាសួស្តីគណ្ដាកាន់ខ្វាយសួស្តីហើយបងសុភាកងសួស្តីបងហ្នឹងហើយប្រធានបំរបស់ខ្ញុំទី1គឺដឹកការបង្កប់ចាប់ខ្លួនលោកប្រធានសមាជិកតែទី2ផ្សេងផ្សេងតែផ្សេងផ្សេងនោះប្រហែលមានច្រើនតិចហ្នឹងណាបងប្អូនតើអើយដឹកការដល់កណាបងប្អូនឃើញហើយដឹកការក្រសួងមហាផ្ទៃអគ្គក្រសួងការដ្ឋាននគរបាលជាតិណាសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យនៃក្រសួងនៃអគ្គស្នងការដ្ឋាននគរបាលជាតិគឺគាត់តាមឋានានុក្រមព្រមឲ្យគេថាយើងនឹងអត់បានលើកឡើងតាមពាក្យពេចន៍ដែលគេលើកឡើងតាមលក្ខណៈហៅថាលក្ខខណ្ឌនៃរដ្ឋបាលគេណាពួកយើងជាអ្នកអត់ចេះទាំងមានតាមលក្ខណៈលក្ខខណ្ឌគេត្រឹមត្រូវយើងរៀនតាមគេទៅក៏រួចចេះតិចអូខេយ៉ាងណាសុភាសុខុមអាសរៃផាត្រីអូទីខ្មែរអរគុណទាំងអស់គ្នាដែរអរគុណបងប្អូនទីស្លាញ់អរគុណទាំងអស់គ្នាកុំមូហើយលោកមួយស្រីចាស់សុស្ដីអ្នកមីងដែរអរគុណដែលចូលរួមជាមួយស្រីមរតកនរថ្ងៃប្រជាសុស្ដីលោកពូចិនបណ្ដងរងវិគីអរគុណមីខេទីបាទជម្រាបសួរបងស្រីដល់សែនសរសាអូ thank youអ្នកខារីយ៉ាសុស្ដីអូនសុខសប្បាយទេអូនចុកបងណាសុំអរគុណចា៎មកឡាវីជើងធោបរាត់សុខມັນជាអ្វីនេះទេគ្រាន់ចង់ប្រាប់ក្មួយដឹងតែមិនដឹងហើយអរគុណច្រើនអ្នកមីងមកសេសុស្ដីអូខេតោះយើងមើលនៅក្នុងការដឹកការគេចាប់ខ្លួនលោកភិសាវាស៊ីណាមកចុះណាមើលមកតាក្លាហានណាសម្រាប់លោកធានសមាជិកសម្រាប់គូសាខ្មែរបើសិនជានិយាយពីច្បាប់របស់រដ្ឋបាលរបស់លោកហ៊ុនសែនវិញណាគឺខ្លាំងណាស់ប៉ុន្តែសម្រាប់ពេលដែលដូចជារឿងអន្តរជាតិដែលគេចាក់កាភៀងមកអត់ហ៊ានប្តឹងគេហ្នឹងតែប្តឹងគេមិនហ៊ានប្តឹងហ៎ណាខ្លាយវិញរឿងដែលបងបើសិនអញ្ចឹងមែនធ្វើបច្ចុប្បន្នទៅរួចហើយបានអញ្ចឹងខ្លាំងបានតែនៅយើងទីមកអាយ៉ាត្រឹមត្រូវបងសេសុស្ដីបងខ្លាំងសុស្ដីបងលោកគ្នាបងធីតាលីណាបងអេរ៉ាចោសុស្ដីបងអូខេតាខ្ញុំចូលមើលនៅក្នុងអត្តបទរបស់អ្នកគ្នាទៅកុំឲ្យថាខ្ញុំមកលើព្រោះមកអត់កម្រើបិចិត្តតែនិយាយទៅរឿងលើតិចតែខ្ញុំបន្ថែមបន្តិចតិចចឹងហ្នឹងណា
សេក្រារីប្រការព័ត៌មានរបស់អ្នកនាំពាក្យនៃអគ្គស្នងការដ្ឋាននគរបាលជាតិអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិសូមជម្រាបជូនសាធារណជនជាតិនិងអន្តរជាតិឲ្យបានជាថាអគ្គស្នងការដ្ឋាននគរបាលជាតិបានទទួលដីកាបង្គាប់ឲ្យចាប់ខ្លួនទណ្ឌិតសំរងស៊ីនិងបាក់ពួកដែលត្រូវតុលាការសម្រេចក្រុមទីតោះឲ្យបច្ចុប្បន្នកំពុងកិច្ចខ្លួនណាក្នុងទួលនេះទីជាភ្នាក់ងារអនុវត្តច្បាប់អគ្គស្នងការដ្ឋាននគរបាលជាតិនឹងចាត់វិធានការតាមគ្រប់រូបភាពនិងគ្រប់មធ្យោបាយស្របតាមច្បាប់ដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពតាមដីការបស់តុលាការក្នុងការស្វែងរកនិងចាប់ខ្លួនមិនទាន់ដិតសំរងស៊ីនិងបាក់ពួកយកមកដំទីតុបតាមច្បាប់ជាធរមានទន្ទឹមនេះក្នុងស្មារតីរួមចំណែកពង្រឹងនិងការពារនីតិរដ្ឋព្រមទាំងធានាការរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អប្រសើរអគ្គស្នងការដ្ឋាននគរបាលជាតិសូមអពាវនាវដល់សាធារណជននិងអន្តរជាតិជាតិនិងអន្តរជាតិចូលរួមគាំទ្រដល់ការអនុវត្តភារកិច្ចរបស់កងកម្លាំងអនុវត្តច្បាប់និងកុំធ្លាក់ក្នុងឧបាយកលញុះញង់របស់ជនអកតេមួយក្តាប់តូចដែលកំពុងបំផុសឲ្យប្រជាជនបំផុសឲ្យប្រជាពលរដ្ឋបោះបោលក៏ឆាំងអាញាធរមានសមត្ថកិច្ចដែលសកម្មភាពនេះគឺជាទង្វើខុសច្បាប់ហើយក៏ជាទង្វើបង្កឲ្យមានអសន្តិសុខដល់សង្គមជាមួយគ្នានេះដែរសូមបញ្ឈប់ជាបន្ទាន់នៅរាល់ចេតនារារាំងការអនុវត្តដីការបស់តុលាការព្រោះសកម្មភាពរារាំងការអនុវត្តដីការបស់តុលាការគឺជាអំពើដែលត្រូវផ្ដំទោសតាមច្បាប់ជាធរមានថាមើលអ្នកណាទៅរារាំងរាល់ដងមើលបងប្អូនណាតែមានអមានកម្លាំងតែមានអធិភាពរារាំងដីការហ្នឹងមើលទីប្រាប់ទីមើលចុះម្នាក់ណាខ្លាំងហ្នឹងតែរារាំងសារិកាគេបបិនបានហើយមើលជួយប្រាប់មើលបងប្អូនណាមើលអ្នកណាមើលជួយចេញមុខទីមើលចង់ដឹងដែរណាអូលោកហើយលោកអូខេខ្ញុំស្គាល់ណាស់អាមកឈីនអាមកហុនសែនសបាយឬថាហ៊ុនសែនទីងាប់មិនចិត្តងាប់ទើបចម្លែកណាស្រួលបើចុះឲ្យលោកបងស្រីហៅអាយុនេះចាសសុំមកអរគុណច្រើនបងអានលើពីពិធីនបត្តិគឺដែលចេញលេខាចុះចាប់លោកភីសំស៊ីហើយនឹងបាក់ពួកឬក៏គេចង់និយាយថាចាប់អ្នកសុគ្រូជាតិហ្នឹងណាព្រោះសកអងណាសុគ្រូជាតិគុនធានទៅតែមកទាំងអស់គ្នាដែរសុខសាន្តសុខសប្បាយបងត្រីចាសសុខបងអរគុណច្រើនមានទីនេះសុស្ដីទីផានអរគុណចកចកខ្មៅស្អាងអរគុណមកមានពួកវាចាំចាប់អាចរបស់លោកសំរងសេមិនហើយហ៊ុនសែនអាចរត់រួចពីជំងឺទេមងនិយាយឌឺមងរត់មករួចតង្គុយមិនកើតផងឲ្យរត់ទៀតចេះតែមានមងគំលៀងសុស្ដីរាយវរៈសុស្ដីអឺមិនអាចมันបាច់អានទីបងខ្ញុំមើលហើយកប់ជប៉លភាសាស្ទីលនឹងនិយាយថាកប់ខប់អូយឆ្លាតអូនឯងឆ្លាតមកសានហាក់ស្ដេមកទីអេមកទីដល់ណាពីជប់អនស្រីរវល់ពេកទៅតែថ្ងៃនេះបានស្ដាប់អូននិយាយផ្សាយតាល់ហើយអរគុណច្រើនបងដែលចំណាយពេលជាមួយបងអូនអមីសានមកស្ដេអូខេបងសានណាអរគុណមកវត្តរាសីហេងដាដាសុខមីសុខបានស្ដាប់បានដឹងច្បាស់ក្នុងស្នៃលក្ខណៈមានអរគុណអ្នកមានតែបើខាន់សានមករ៉ាដុល្លារកាណត់តែដុល្លារកាអូនយកត្រូវដុល្លារកាបងតែបើអរគុណមកតែបើអរគុណតែវាហាមិនឲ្យចូលហើយថាតាមចាប់អត់ទួលមិនដឹងថាមានន័យថាម៉េចខ្ញុំជម្រាបបងប្អូនឲ្យច្បាស់បាននិយាយពីរឿងដីកាខ្ញុំគិតថាវាជារឿងសាមញ្ញទេប៉ុន្តែបងប្អូនត្រូវដឹងថាហេតុអីបានជាត្រូវចេញដីកាមកបន្ទាប់ទៀតទេមានរឿងអីទេនេះគ្រាន់តែជារូបភាពបំផន់ផ្នែកតែប៉ុណ្ណោះសាច់រឿងដែលគេលេងពិតប្រកបគេមិនមែនលេងរឿងហ្នឹងទេដឹងទេរឿងដែលគេលេងពិតប្រកបគេអត់លេងរឿងដែលចោះចាប់លោកភៀនសំអាជីទេព្រោះគេដឹងហើយថាគេមិនអាចធ្វើទៅបានទេប៉ុន្តែគេធ្វើដើម្បីឲ្យយើងទៅចាប់អារម្មណ៍ចំណុចនេះមួយណាដោយសារតែគេមានរឿងអីផ្សេងទៀតនៅក្នុងហ្នឹងឯងនយោបាយរបស់ក្រុមហ៊ុនសែនណាលេងអត់លេងត្រង់ទេត្រូវចាំត្រូវចាំកុំមើលតែសំបកក្រៅ
รู้ปุ่นนี่ดังเลยบัสันจิ๋มเนี่ยอันที่จับไปจับอยู่บ้านเฮ้ยแม่ตัวมาแล้วที่อ่ะสไตล์นี่คือสไตล์เด็กพราวอยู่ตาเฮ้ยคนใต้เดชาแต่ดังเฮ้ยค่ะเป็นนี่เตร์บุ๋ยไอ้เลยปีเก่าชดชะนี่เตร์มีนไอ้ต้องดังดิยมกลมตอนนั้นแม่บอกว่านั่นคือกลับยมหมดแล้วโอ้ตราเสียให้ how are you คนใต้จะสอบบ่คนชาประสบเรื่องยกชูคลาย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 กำลังระบสมัยสภีอรบเก็บดังมันดอกเปียเตตังคลูนไอดักดอกเปียยางผลครับตะปนังได้มิงจะรักมวนสุขันก็สุขีพันมอมสมบ่สุดใดมองสุขีพันสุดใดบอลแค่สุดใดมองแต่ละปุ่มคนเคลื่อนมองใส่อ้นมองสันนันค่ะคนใส่ดักสอดใส่ขุกบ้าเก็บประกอบจับบังโฮชิมหายโอนสันหลับทมหายมันดังสังครุบ้านมันบานเตชิมกระทาดำหน้าการนี่เกียรติจับประชันโยคนใส่ในจะใส่ขุกบ้าไหมนะปลัวตัวจับของงบได้ปลัวขมิ้นกำลังหนึ่งขนมการเราตรงสปีนกายนี่เตจังมาในทางประชันจะได้จะใส่ขุกบ้าไหมลูกเชียงพรามจังเมียนแต่ออกซิเจนเตรู้ได้ออกซิเจนแต่มันดังไอ้บางคนไต่ก็มันเย้สมัยเคยเนาะตัวจูนใจร่างเปลี่ยนยนต์ห้องห้อยตัวจูนนั่งโลกจีบเบิร์ดจีบเบิร์ดฮองโบจีโร่หายก็เจ็ดตะข้าแม่เนี่ยเมื่อเนี่ยนะคะท่านยกมันเนี่ยขยมจังดังตัวไอ้ขยมเคยกวาดเมียนเปลี่ยนไงแต่พอท่าฮอนแซนจูบจมูกจีบเบิร์ดฮองโบจีบเบิร์ดฮองโบได้เพียงโมนิคิกาจิกาก็เมียนแต่อาเข้าดอกบ๊อกฮอนแซนมวยแต่ฝันน้องเมียนแต่เพลงฮอนแซนมวยฝันน้องก็ยิงดังห้อยฐานเนี่ยทราบกวาดเมียนหมันน้องขี้เอรถตึ้งខិតតែសៃហនុទៅជួយទៅធ្វើព័ត៌មានជាមួយនឹងភ័យសិផានដែលបង្វែរស្ថានភាពទី1មិនអោយអ្នកសារព័ត៌មានដឹងថាហ៊ុនសែនអត់បានចេញមកពិតប្រាកដមែនទី2ដើម្បីឲ្យពួកនោះទៅយកព័ត៌មាននោះដើម្បីធ្វើលក្ខណៈមួយឲ្យថាជាចំណាប់អារម្មណ៍ជាច្រើននៃការដែលបកស្រាយផងហើយនឹងជាបង្វែរស្ថានភាពផងឲ្យមានសិទ្ធិភាពណាដល់ពេលល្ងាចមកវិញពេលដែរល្ងាចមកវិញម្សិលមិញនេះពេលប្រហែលជារៀងល្ងាចបន្តិចអូឃើញពួកសារព័ត៌មានក្រមរបស់គេទាំងអស់ហ្នឹងខប់សម្ដេចបានជួបនឹងលោកជីបិតហុងបូលោកជីបិតហុងបូច្រឡំលោកជីបិតហុងបូបានមកជួបនឹងសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចទីជួហ៊ុនសែនគេមានតាវីដេអូទេតាមប៉ាវីដេអូហ្នឹងមកពីពេលកន្លងមកទេព្រោះហុងបូជីបិតហុងបូធ្លាប់មកប្រទេសកម្ពុជាម្ដងហើយហើយគេយករូបភាពវីដេអូចាស់ហ្នឹងយកមកចាក់ផ្សាយឆ្លាតទេឆ្លាតតាមពិតជីបឺតហុងបូមកអត់បានជួបហ៊ុនសែនទេគាត់មកប្រទេសកម្ពុជាពិតមែនតែមកបានជួបត្រឹមតាសម្តេចសភាចាឈ្មោះស្អីភ្លេចបាត់ទៀតហ្នឹងតែខ្ញុំផងណាជប់ចាំខ្ញុំយកឲ្យមើលមកគាត់យំមិញខ្ញុំចង់ដឹងខ្ញុំគិតថាអេខ្ញុំអត់សមណាស់ខ្ញុំនិយាយធ្វើព័ត៌មានអត់ត្រូវទេម៉ោង 2:03 បងប្អូនឃើញខ្ញុំបិទទូរស័ព្ទទេខ្ញុំស្រាវជ្រាវតាំងពីអខោតាំងពីពេកគប់សាប់ហើយខ្ញុំចូលទៅក្នុងពេករបស់ជីបឺតហុងបូហើយចាំមើលនៅព័ត៌មានគាត់ច្រើនទៀតផងបានដឹងថាអូបោកលើគោកបោកលើគោកតែផងជីបឺតហុងបូមកជួបអនពាន់នីរតតែប៉ុណ្ណោះឯងអត់បានជួបជាមួយហ៊ុនសែននេះហើយរូបភាពជួបជាមួយហ៊ុនសែននេះគឺរូបភាពចាស់កន្លងមកទេវីដេអូក៏វីដេអូចាស់ដែរហើយអ្នកផុសព័ត៌មានក៏ប្រាប់ថាយកពីផេករបស់សម្ដេចទេជោហ៊ុនសែននឹងដែរអត់បានទៅធ្វើព័ត៌មានផ្ទាល់ខ្លួនឯងទេអញ្ចឹងបានន័យថាម៉េចបងប្អូនគិតមើលទៅឲ្យមកជួបម៉េចឯងចិត្តថាឲ្យគាត់មកជួបមកជួបម៉េចបងប្អូនថាអញ្ចឹងណាមែនទេបើក្រោកមិនរួចផងដាក់អុកស៊ីសែនណាឯងឲ្យមកជួបម៉េចរួចដោយសារអុកស៊ីសែនហ្នឹងតានិយាយមិនកើតផងណែបើសិនជាបាច់ចាំថាអង្គុយទេឲ្យតាបានថាដេកក្តោចឲ្យតាបានលឺសំឡេងនិយាយបានណាក៏នៅមានប្រសិទ្ធភាពខ្លះដែរតែនេះសំឡេងក៏អត់ដែរគឺស្ដោបស្ដឹងទៅឲ្យអុកស៊ីសែនទៅឲ្យរស់ដោយអុកស៊ីសែនទេណាអានេះការសន្និដ្ឋានរបស់ស្រីមាត់អត់ទេគូចាកន្លែងសុស្ដីមួយស្រីចាសុស្ដីលោកពូលឹងទីចាំអរគុណអ្នកអ្នកក្រកម្មការសុខាយសុស្ដីចាសុស្ដីដំដីការសកម្មណាហ៊ុនសែនប្រហែលជាមនុស្សទេជំនាញចាបាទត្រំពេញអរគុណអរគុណចាត្រំពេញហើយគឹមសិងឌួងហៅចាសុស្ដីអរគុណច្រើនអ្នកទាំងអស់គ្នាអរគុណមកពីស្មារតីរបស់ខ្ញុំដែរសុ
Nghiệp ở các cà thầm ơn rồi mình ok à cứ chỉ dùng hello good evening sister how are you just shop ở công ty đó là đồng mày lo sister là mình chụp lại chụp lại một bài nhạc nè sẽ ra tận nào bong nơi thay đoạn âm để sắc việt tha chập luôn bong nơi thay ở nát khay nhưng mau bị bong là bay về chẳng hạn mau bị bong là bay và bong là bay cái ăn hà chẳng thể bong bay chẳng bay ăn nào chứ nhưng cái thà mà sân thì nhưng bây giờ bắt nào chứ nè buôn đi chú chú ta ăn miếng sợi đường lên nhỉ thôi ấy đập bay rồi lẹt là khai ta vừa ăn miếng cá nhẹ ba bàn cái na vừa đường ấy môi bằng cá cá môi ăn miếng cá nhẹ ba rồi miếng cá xoắn xoáo được con cá chặt rầm chẳng cứ chỉ hiệp chụp cháy tu bay chỉ riêng luôn riêng ạ cặp vào đâu kiệt sắp phơi vào đâu có phụ năng chi viêm được phơi đại phân đại tại còn là chạy cặp phân thì ta chỉ cặp phân và nắng á tại cô ấy ta đi bả chạy ok mình anh nói đi sẽ đây ở cân tiếp sai lần đi sẽ đây một thời gian sẽ đây mà anh cân này thật là nhiều nhé ai bị đôn ai thật ta ai đấy mà cái xe cái chó bằng hô song tam dạ tha hai song ấy tiếp bóng nè tu bay chia to rồi say chim khô của bà bên bàn có to cho ăn bây giờ ta ta rồi vì tôi chẳng prom ta hơi ăn miên cả lại na sơ sơ ao than nơi miên bây giờ thì prang mo man tê vì ăn miên ta mà đỏ nè tiếng riêng cài tiếng cho ăn tiếng kêu khnông tiếng khô cả ba cứ vì tôi chẳng prom ta chẳng bọn con trật nâng thay bà sân cho hôn sai nó nơi ta sầm lên nó có hôn sai pru mà đá pru chỉ đặt nâng cứ chỉ đặt cái pru hơi gì riêng nâng ấy ta chỉ pru mà nay mà nữ nào ta pru thì miên là sát đang ngay chờ đặt quạt đâu nên thì bảo thế vậy các thầy nhâm từ xa bóng ổn ở như đà tập chứa nè thầy bảo phúc quát đăng thả trong miên ca cho trà tay cô ai chờ đặt mòn thì là tay lưng đi mình đôi là môn tế ông con bóng ổn là nơi trai bằng tài na su su dư tịch hoa nồng miên xong rạp bạch chứa chung mai thầm ơ dạ trăm trời ok nơi chung chứa xin đường công chưa sắp tới lúc con chắc chắc tê mà xâm rạp cho nhóm á tại sao tại nhóm mà chưa nữa bạn dùng mấy tòa màu bay mà không kể nhóm thì chỉ ổn tức nhóm rịa rưu phong hay đập bước nhóm rịa phong nhóm kê nhá lụa tiết nhóm khăn rưỡng thác nhóm cất thác nhóm nè nhóm mình xoay đặt nạn nhóm cất thác khua các bác nhóm mình sắp bước đặt nạn cất áp chai nhạc nạn nắng mến chế tài tháo phương phó đảm mình khánh xoay bóng ổn ấy chẳng khi nhóm tư đang phó đảm mình cho bác nhóm trô là dùng mấy nha ốc chế ổng lấy cô trang xe lệch trô nữ nông phêch rồi bọc chì bợt hông bồ nâng tiền trô được nông nâng kìm miên tư bởi tế na chú ra ơn hoài mình vẹp quần là kia chú nằm na đại kia trô mà cam bởi chì ấy chơi chơi miên miên chú ra ơn chẳng mắn là khởi bạn ốc sẽ nói luôn ai đó phải ăn nói của anh giúp nó khơi nhà ốc phong phong tránh vua bị chửi cả ba hoa với địa phong nói chẳng ta ở đây tục trăm ngày nào mình dễ đạp từ muộn tại cùng ở tháng về đẹp phong tới phong về đó vì tất chất ở dễ đẹp muộn thứ ba chút có bạn ok mình là đã được ở cần chân cần sửa sản bảo hôn sang ngoa và hai tổ chức chuyên mình hiện từ cổ đô bình như là khám tế khai kế chắp rút ca đai kê nơi từ cổ đô bình sắp lục cảm lấy có cái chạp tỏ bên hôn sáng ăn miên nẹ tớ tê chỉ cần không mai lo mà lấy biển năng ổn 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 môn nạch quạt ngô tha chọc hàng năm hai miên cụ bên nữ em đấy sẵn ta xoắn là than tha cư sở nhá sốc ban bằng mán ngay cây mốc lưu sô thả tư xung cua bằng toàn và góp chữ đại hai là ca ca tâm mần phần bọc đo thiệt hai bọc đo thiệt hai ok là đạt ok rin chân ý sư phía sư án nạc mưa ốc con trai nè mình nè tư xa cú mùi ốc con trai sư khăn ý ní dây chom chom trâu phê đồ phơ cầm rộp mọt ôi mùi cầm chết tay trâu trâu phê hồi nè mình nhóm mình là khi nhóm mình cầm rô với khi nhóm dây mà chanh
អញ្ចឹងអ្នកមីងមានបានអ្នកណានិយាយឲ្យអ្នកមីងសោយទៀតទៅពីនៅយកកិនអូខេនេះគឺទីមិនហើយបងប៉ុន្មានថ្ងៃហ្នឹងដូចបាត់មាត់តាក្របីបើមិនបាត់មិនប្រកបដីស្អាតហ្នឹងណាមានចាំមើលតែពេលដែលគាត់មកពីប្រទេសទីក្រុងសណៅទេពេលដែលគាត់ចេញពីទីក្រុងសណៅណាដែលកូនប្រុសរបស់គាត់ជួនឡើងយន្តហោះទៅប្រទេសផ្សេងទៀតនោះទៅទូគីហ្នឹងកាលនោះមានចាំទេគឺទៅប្រទេសទូគីចេញពីទីក្រុងសណៅទៅប្រទេសទូគីហ៊ុនម៉ាណែតឈមមើលដោយការបារម្ភបំផុតពេលដែលហ៊ុនសែនឈានជើងឡើងលើយន្តហោះណាមានចាំទេតាំងពីពេលនោះម្ល៉េះគឺហ៊ុនសែនក្រោមតាំងពីពេលនោះខ្លាំងបំផុតហើយណាអញ្ចឹងហើយអត់អីចម្លែកទេក្នុងការសន្និដ្ឋានលើសដែរចាស់ស្ដីបច្ចុប្បន្នទីកុំមើលឆ្លាតល្បិចសាមកុកហ៊ុនសែនខាងទុច្ចរិតច្រើនណាស់ខាងខូចបំភ្លេចថាយួនចិននៅពីក្រោយរៀនធ្វើអំពើល្អក្រុមផ្ដាច់ការ CPP មិនរៀនចេះទេហើយក៏មិនខំរៀនដែរបើខាងរៀនក្រុមបាត់ដៃទី3ពួកនេះចេះដល់ខ្លួនឯងអូខេអូខេជួយសម្រាប់ទុច្ចរិតអូខេសុភាពកែជួយស្ដីចាស់ស្ដីបងចំណោះស្ដីមកថាពួកស្ដីឯងថាមិនដុំអតាប់វាកែលែងឡើងហើយចាកុំណាស់ស្ដីលក្ខណៈចាស់ស្ដីបបពួកស្ដីសម្លាញ់ស្ដីស្ដីឯងបងអាចសប្ដថ្ងៃអាសែងដាច់អាសែងដាច់មនុស្សទីជួនបងស្រីឯកបអាសែងមនុស្សជួនណាអាសែងដាច់មនុស្សជួនណាអាសែងដូចមនុស្សជួនអូខេកថាចឹងចាស់បងអបរសហ៊ុនសែនរៀបចំគម្រោងរត់ចោលស្រុកយូរហើយតាំងទាំងនយោបាយបោកសំខាន់គឺរូបភាពអាចលាក់សន្តរកថាឲ្យខ្វាន់ច្រឡំបលបានបណ្ដោះអសន្នបានអូខេខ្ញុំយល់អ្នកទាំងអស់គ្នាឲ្យមតិយោបល់នេះក៏ខ្ញុំយល់ដែរណាប៉ុន្តែបើសិនជាយើងមើលឃើញថានេះគឺជាឈុតឆាកដែលហ៊ុនសែនដោះខ្លួនឬក៏ជាយុទ្ធសាស្ត្ររបស់ហ៊ុនសែនប្រើល្បិចណាខ្ញុំគិតថាបងប្អូនគិតត្រូវប៉ុន្តែបើសិនជាយុទ្ធសាស្ត្រនេះហ៊ុនសែននៅត្រឹមតែអាយុ50ឬក៏55អីណាអាហ្នឹងអាចធ្វើយុទ្ធសាស្ត្រហ្នឹងទៅវិស៊ីមេត្រីនិងសពាងកាយរបស់គាត់និងវ័យរបស់គាត់និងភាពជរារបស់គាត់ហើយប៉ុន្តែនេះគឺវ័យ60ជាងរបស់គាត់នេះគឺវ័យដែលស្មើនឹងមនុស្សធម្មតាដែលជាអ្នកសាមញ្ញដែលគាត់មិនប្រព្រឹត្តទង្វើអាក្រក់ពុកខើរបស់គាត់មិនមែនជាលក្ខណៈហៅថាមនុស្សដែលមានបាបកម្មច្រើនដូចគាត់គឺស្មើនឹងមនុស្សចាស់មួយដែលមានអាយុ99ឆ្នាំទៅហើយអញ្ចឹងមនុស្ស99ឆ្នាំណាតើមានអាចព្យាបាលបែបណាអាចរស់បានដល់ទៅ100ជាងឆ្នាំបងប្អូនគិតមើលក្នុងចំណោមមនុស្សជាង10លាននាក់នៅក្នុងប្រទេសកម្ពុជាចោះយើងមិនបាច់ទៅប្រៀបធៀបរួមភពលោកទេមានប្រមាណអ្នកដែលមានអាយុ120ឆ្នាំខ្ញុំមានជីដូនខ្ញុំមួយគាត់ខ្ញុំមានជីដូនមួយដែរឈ្មោះជីសុកគាត់មានអាយុ120ឆ្នាំតែពេលដែលគាត់ស្លាប់ខ្ញុំបានចូលរួមជួបបានសពគាត់ជីដូនខាងឪពុកខ្ញុំណាតែមនុស្សនៅក្នុងប្រទេសកម្ពុជាមានប្រមាណអ្នកឥឡូវសួរមើលហើយបងប្អូនថាមានប្រមាណអ្នកខ្ញុំជឿថាក្នុងចំណោមជាង10លានអ្នកនេះណាមានមនុស្សដែលមានអាយុ100ជាងឆ្នាំនេះយ៉ាងច្រើនមាន5អ្នកច្រើនពេកហើយ5អ្នកអីហើយយើងគិតមើលជាង10លានអ្នកតើអាចមានឱកាសហ៊ុនសែនទេហ៊ុនសែនអាចមានទេក្នុងចំណោម5អ្នកហ្នឹងជាង10លានអ្នកមានវត្តមានហ៊ុនសែនមួយអាចទទួលបានដល់ជាង10លានជាង100ឆ្នាំហ្នឹងដែរទេភាពខុសគ្នាវាមានច្រើនអញ្ចឹងណាអញ្ចឹងរឿងល្បិចណាខ្ញុំជឿថាហ៊ុនសែនបកកែល្បិចដោយសារតែយួននៅពីក្រោយចិននៅពីក្រោយប៉ុន្តែបើនិយាយពីសុខភាពគ្មានយួនចិនណាជួយហ៊ុនសែនបានទេបើជួយបានមិនមែនហ៊ុនសែនរត់ទៅសិង្ហបុរីទេមេតំខ្ញុំដែលអរគុណដល់កាកាតាមន់ដាក់ទីណយណយសម្ដេចអើយដេកហើយងឿបលែងរួចតែបានគុំព្រមរះយ៉ៃអាយយ៉ាប់យេសុជិនបបពំសាមញ្ញយ៉ាប់ស្ដាប់ណាស់ឯងអូគ្នាអត់ដឹងឥឡូវថ្ងៃនឹងមិនដែរជួយប្រាប់ផងមើលអូ sorry បងបាយអ៊ីនធឺណិតទៅណាអ
ហើយវាគាត់ឆាប់ខឹងណាស់មនុស្សគាត់ឆាវឆាវណាស់ខ្លាចភ័យបារម្ភតាមកម្មទៅគេឲ្យអាយុឲ្យអាយុប៉ុន្មានយកទៅមិនអាចសុខបានយកមកបានបានទេប្រហែលជាគាត់ណាត់គ្នាជាមួយនឹងតឡងរបស់គាត់តឡងរបស់គាត់ដល់ទៅ2ទាំងសុខអានទាំងហុកឡង2ទេណាមួយឲ្យសុខអានទៅសុខប៉ាន់យមរាជបើសុខអានទៅសុខប៉ាន់យមរាជឲ្យបានទេប្រើហុកឡង2ឲ្យទៅគម្រាមយមរាជព្រោះ2ញាក់នេះគេមានស្នៀតខុសគ្នាអញ្ចឹងណាមួយខាងផ្នែកអអនុតិជ្ជបាទមួយទៀតខាងផ្នែកខ្លាំងអានៅរស់អញ្ចឹងយើងមិនដឹងអញ្ចឹងមាននៅប្រហែលជាពេលស្លាប់ទៅគាត់ធ្វើយុទ្ធសាស្ត្រហ្នឹងដដែលហើយដើម្បីអីដើម្បីមានឱកាសអូខេមែនទេជុំចៅឬអត់ចូលលួចសួរអ្នកធ្វើការនៅប្រលានទន្ទោះគោចន្ទងទៅដឹងហើយរូបចាស់ទេខ្ញុំបងប្អូនត្រូវដឹងតើវាអាចទេក្នុងថ្ងៃតែមួយតើជីបត់ហុងបោមានពេលវេលាទៅរត់ទៅផ្លាស់កៅអៅមែនទេចាំមិនផ្លាស់កៅអៅទេខ្ញុំសួរតិចមើលណាចាំមិនផ្លាស់កៅអៅទេជួបជាមួយនឹងអូនពំមនីរត់ពាក់ឈុតទឹកពេជ្រក្បាត់កពណ៌រៀងផ្សេងបងប្អូនឃើញទេខ្ញុំថតឲ្យមើលណាខ្ញុំគឺស្គីនឲ្យមើលនោះហើយហេតុអីចូលរួមជាមួយហ៊ុនសែនបែកឈុតខ្មៅអៅក្រសេខ្មៅទេមិនបាច់មើលអីច្រើនទេហើយអបអូនអបអូនខ្ញុំវាថាឲ្យដែរវាថាមួយថ្ងៃបកកាយសង្កេតណាណាតែខ្ញុំចង់ដឹងណាខ្ញុំចង់ប្រាប់ថារត់មិនរួចពីភ្នែកខ្ញុំទេខ្ញុំធ្វើតាត់តែចេញឲ្យមើលថាតើវាខុសគ្នាឬក៏មិនមែនតើវាពិតឬក៏មិនពិតដែរតែខ្ញុំចង់ដឹងហើយមិនបាច់មិនបាច់លាក់បាំងភ្នែកខ្ញុំទេខ្ញុំរកចន្លោះឲ្យតាត់តែឃើញហ្នឹងអញ្ចឹងមកខ្ញុំថាវិធីអនអននេះមិនបាច់ចាំអ្នកកសលវិจัยទេណាកសលវិจัยគឺធ្វើសម្រាប់តែពិនិត្យខ្មោចប៉ុន្តែបើសម្រាប់ពិនិត្យភ្នែកសម្រាប់មនុស្សមនុស្សហ្នឹងគាត់ខ្ញុំអ្នកពិនិត្យឲ្យកុំភ័យពិនិត្យបានអូខេមិនបាច់យកសញ្ញាបត្រទេអាសញ្ញាឃើញក៏បានដែរសុខនេះមិញនៃសាច់ទេក៏ប្រកាន់អត់ទេណែមិញក្មួយមានប្រកាន់អីអរគុណច្រើនហើយណែមិញនឹកនៃស្រឡាញ់ក្មួយដឹងតើចា៎ Hello hello វិទ្យុជិះមួយលក្ខណៈចាសុដេណែមិញលពូអូខេគឺអាសង្សារកុំខ្វល់គ្មានប្រយោជន៍ទេមិនដឹងថាគ្មានប្រយោជន៍មានព្រោះនៅពីក្រោយរឿងនេះរឿងដែលត្រូវគិតរឿងប្រយោជន៍គឺនៅពីក្រោយរឿងនេះរឿងទាំងអស់នេះណាអ្នកស្រុកខាងណាអត់ទៅស្រុកអាកាកតាមន្ត្រីមាត់ដាច់អត់គម្របដឹងរឿងច្រើនណាស់គម្របមិនដឹងរឿងច្រើនចេះដឹងរឿងច្រើនបែបនេះវាមានបបិសោផ្ទាល់ខ្លួនច្រើនដែរវាល្មមល្មមណាមិនបាច់ចូលសាលាទេចង់រៀនឲ្យចេះដឹងបានបែបនេះចូលរួមការងារសង្គមឲ្យបានច្រើនទីទៅនឹងឆ្លាតដោយស្វ័យប្រវត្តិតែម្ដងខ្វល់ពីនយោបាយចូលរួមការងារសង្គមឲ្យបានច្រើននឹងហើយគឺជាមេរៀនជីវិតនៅក្នុងសង្គមនេះដែលយើងអាចមើលដឹងជីវិតមានសារបែកលាយហ៊ុនម៉ាណែតចង់វាយប្រហារហ៊ុនសែនកុំទៅជឿណាកុំទៅជឿយុទ្ធសាស្ត្រអ្វីដែលហ៊ុនម៉ាណែតចង់ធ្វើគឺហ៊ុនម៉ាណែតចង់ធ្វើដាក់សរខេងទេគ្រាន់តែគេប្រើធ្វើជារូបភាពថាឲ្យយើងទៅចាប់អារម្មណ៍ថាហ៊ុនម៉ាណែតចង់វាយប្រហារហ៊ុនសែនព្រោះហ៊ុនម៉ាណែតអត់មានកលាណាចាំមិនទៅវាយប្រហារហ៊ុនសែនព្រោះហ៊ុនសែនខំប្រឹងជីយាមយកតំណែងនាយករដ្ឋមន្ត្រីស្ដីទីឲ្យហ៊ុនម៉ាណែតតែហ្នឹងអញ្ចឹងចាំបាច់ហ៊ុនម៉ាណែតធ្វើទៅវាយហ៊ុនសែនបើសិនជាហ៊ុនម៉ាណែតចង់វាយហ៊ុនសែនចាំបាច់ហ៊ុនម៉ាណែតបារម្ភពីសុខភាពហ៊ុនសែនខំប្រឹងចូលរួមចំណែកណាហ៊ុនម៉ាណែតអត់ទៅគឺហ៊ុនម៉ាណាអ្នកទៅចូលរួមការពារកម្ដរហ៊ុនសែននៅពេទ្យសិង្ហបុរីណាហ៊ុនម៉ាណែតនិងហ៊ុនម៉ាណាអូហ៊ុនម៉ណិតហ៊ុនម៉ានីនៅក្នុងស្រុកនេះគឺនឹងជាមួយប៉ុនតានីដែលស្អីគឺមិនចង់ឲ្យផ្ទៃក្នុងរបស់គណៈបព្វជិជនទាំងមូលហ្នឹងឲ្យដឹងថាហ៊ុនសែនកំពុងតែដាក់អុកស៊ីសែនព្រោះគេនៅពង្រឹងកុំឲ្យមានលក្ខណៈហៅថាការបះបោលការណាដែលមានការបះបោលគឺពិបាកនៅក្នុងការទប់ស្កាត់ណាស់ហើយសេចក្តីត្រមណាមិនអាចទេយេសតែប្រាជ្ញនឹងហើយកន្ទេលធំបន្លំភ្នែកក្បាលចំពេចបន្លំកោអាយ៉ាណាមិញអូឆ្លាតណាស់ណែមិញតែរដាគគូសស្ដីបងប្រិយសម្លាញ់ជិះពោសំណាំងល្អជិះរហូតចាប់បោអរគុណច្រើនតែគេគុនវេអរគុណតែមកសុវិបាលស្ដីជីវិតខ្ញុំ
ហើយមានសារបៃធ្លាយហ៊ុនម៉ាណែតក្រុងធ្វើរដ្ឋប្រហារបដូររំលំហ៊ុនសែនអត់មានអត់មានកលានឹងទេអ្វីដែលហ៊ុនម៉ាណែតចង់ធ្វើគឺដាក់សពគ្នាតែប៉ុណ្ណោះឯងអញ្ចឹងហើយបានខ្ញុំចង់ប្រាប់ថាអញ្ចឹងអ្វីដែលយើងគួរចាប់អារម្មណ៍គឺចាប់អារម្មណ៍រយៈពេលដែលប្រទេសទូគីគេអញ្ជើញសពខេងទៅក្នុងការដែលដោះដូរយុទ្ធសាស្ត្រក្រសួងប្រធានក្រសួងមហាផ្ទៃដូចគ្នានៅក្នុងប្រទេសទូគីរយៈពេល5ថ្ងៃទៅទស្សនកិច្ចគេថាគេនឹងអញ្ជើញសពខេងទៅទស្សនកិច្ចនៅប្រទេសទូគីរយៈពេល5ថ្ងៃចៃដន្យទេចៃដន្យខ្លាំងណាស់ណាគឺវាជារឿងចៃដន្យចៃដន្យដែលហេតុអីបានជាត្រូវចំកលតិសៈនេះដែលយើងដឹងហើយថាហ៊ុនសែនកំពុងតែឈឺហេតុអីក៏ត្រូវសពខេងត្រូវចេញក្រៅប្រទេសចាំមកណៃថាគេរៀបចំផែនការអីនៅក្នុងនេះដើម្បីពេលដែលអត់មានសុខគឺមានស្រួលនៅក្នុងការចាត់តាំងក្នុងការអនុវត្តមែនទេតែខ្ញុំជឿថាដូចខ្ញុំនិយាយចឹងសុខមិនមែនជាសត្វក្របីទេណាហ៊ុនសែនជាពូវែកតែសុខជាឪពូវែកណាតបិតតែគាត់មិនមាត់គាត់អត់ឆ្លើយទេហ៊ុនសែនតែខ្ញុំច្រឡំសុខអាចបង្ក្រាបពូវែកបានគាត់គឺជាគ្រូចាប់ពូវែកអូខេទេវតាមិនអោយនិយាយទៀតអូយបងតាមពុតទេវតាគ្មានកំហុសចឹងទេតែបងឯងនិយាយចឹងមកទុះទេវតាអាមនុស្សនឹងវាដល់ដំណាក់កាលមួយនិយាយឡើងកើតព្រោះវាអស់អ្វីដែលហៅថាជាសម្ដាក់លក្ខណៈហៅថាជាមនុស្សទៅហើយគឺចង់និយាយថាលក្ខណៈខ្មោចបើត្រឹមសិនជានេះសំឡាញ់វិញយើងនិយាយថាគឺខ្មោចបាត់ទៅហើយណាគឺត្រូវយកមកដុតបាត់ទៅហើយសល់មកកញ្ចប់បាត់ទៅហើយប៉ុន្តែនេះដោយសារអីគេមិនមែនជាសាមញ្ញគេគឺជាមហាអំណាចគឺជាបរិសុទ្ធខ្លាំងអញ្ចឹងមិនអាចយកមកដិតយកសារតាមកញ្ចក់បានទេត្រូវទុកសាកសពទាំងមូលដើម្បីសម្ដែងថាអត់ទាន់ងាប់ព្រោះអីកាលណាធ្វើអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងអំណាចនោះវាត្រូវរលំក្រាំងដោយស្វ័យប្រវត្តិហើយអញ្ចឹងវាត្រូវខាតអញ្ចឹងវាអត់ទេជាស្ដីមួយស្រីចូលចិត្តនិយាយចំចំហើយត្រូវទៀតអរគុណច្រើនអ្នកមីងសូមមកជាស្ដីសុខសប្បាយទេបងសេចក្ដីសុខបងអរគុណច្រើនហើយជីវិតខ្ញុំហ៊ុនសែនត្រូវហ៊ុនម៉ាណែតចាប់ខ្ញុំខ្លួនបាត់ហើយអូខេមកយកការគិតស្ដីអ្នកពូតែបបពូននិយាយបានល្អណាស់ឯងអរគុណច្រើនឯងទៅទៀតអូខេទៅស្ដាប់សម្ដីអ្នកមីងលពូសកុងកុងអាគឹមជឿនួងហ៊ុនសែនបានសាងនៅអំពើបាបច្រើនណាស់បាបកម្មដល់ហើយពិតជាឆ្លងមិនផុតឆ្នាំ2019ទេគាត់ថាគាត់ចង់ឆ្លងសហសវត្តទៀតព្រោះគាត់បានកាន់អំណាចឆ្លងសហសវត្តឆ្នាំ2000ណាឆ្នាំ2000មែនទេនិយាយបានណា1000ឆ្នាំម្ដងមានហ៊ុនសែនបានដឹកនាំប្រទេសឆ្លងសហសវត្តណាអូខេនេះបើហ៊ុនសែនឈឺអញ្ចឹងហើយតើប្រជាពលរដ្ឋខ្មែរលែងបានស្ដាប់ចម្រៀងសត្វទាសត្វប្រយងរបស់ហ៊ុនសែនទៀតហើយគេបាននិពន្ធចម្រៀងនឹងដាក់មកឥឡូវនឹងផេកហ៊ុនសែនគេខុសតែចម្រៀងទេស្ដាប់ចម្រៀងកំសាន្តស្ដាប់ចម្រៀងកំសាន្តមើលទៅផេកមើលផេកសំណាច់ដេកចូលបងប្អូនចូលទៅមើលទៅណាសូមស្ដាប់ចម្រៀងកំសាន្តអារម្មណ៍បងប្អូនមហាកូនចៅគ្រួសារខ្មែរមានអីអួតទៀតវាអត់មានអីនិយាយទៀតណាបើខុសអារូបភាពដដែលដដែលនោះពេកទៅគេហត់តែកាន់តែឃើញច្បាស់ហើយតាមពិតច្បាស់ប៉ុណ្្នឹងហើយនៅមានអាអ្នកចេញមកបកស្រាយថាមានអ្នកប្រឌិតជាបងប្អូនឃើញហ៎ជុំកសលហ៎ពីមុនខ្ញុំធ្លាប់ការខ្ញុំនៅក្មេងខ្ញុំមិនទាន់ស្គាល់ពីនយោបាយមិនទាន់ស្គាល់ពីសង្គមខ្ញុំមើលតែទូទួលណាខ្ញុំឃើញជុំកសលនិយាយខ្ញុំគាំទ្រណាខ្ញុំឲ្យតម្លៃហើយមើលថាជាមនុស្សចេះដឹងណាអត់ពេលដែលខ្ញុំចូលរួមការងារសង្គមទៅបានខ្ញុំដឹងថាអូជុំកសលគឺជាឆ្កែមួយក្បាលណាគឺជាឆ្កែមួយក្បាលពូកាយចិត្តម្ចាស់ណាអញ្ចឹងបាទខ្ញុំដឹងថាអញ្ចឹងសោះហើយវាជួយបបងនឹងខ្ញុំមានសុខភាពល្អនឹងចាំទទួលសេរីភាពនឹងប្រជាធិបតេយ្យពិតប្រាកដនៅថ្ងៃមុខសុសុអរគុណច្រើនអស់សម្លាញ់ថាមិនសិនអីទេជីវិតកូនមិនដែលលាយឲ្យទេយ៉ាស្នាមអំពីពីអរគុណអវតីអរគុណមហាសេជុំរាជបន្ទុកអ្នកដែលចេះមើលរឿងសាមកុកគឺដឹងហើយសាមកុកកំពូលល្បិចខ្ញុំមើលរឿងនេះក៏ខ្ញុំមិនដឹងច្បាស់ដែរតែខ្ញុំនៅតែមើលព្រោះរឿងនេះ
មិនបាច់ប្រើកម្លាំងទ័ពក៏បានជោគជ័យដែរអូនត្រូវដឹងក្នុងបញ្ហារឿងភាពយន្តមួយណាក្នុងការណាយើងត្រូវដឹងថាបើសាច់រឿងមួយក៏យកមកលេងឲ្យយើងមើលពីបញ្ហាយុទ្ធសាស្ត្រឧទាហរណ៍ដោយរឿងសំកុកជាបញ្ហាយុទ្ធសាស្ត្រឧបាយបើសិនជាសាច់រឿងនេះបើសិនជាអ្នកបំបែកអត់ចេញទេតើមានសាច់រឿងនេះយកមកលេងឲ្យយើងមើលទេបានន័យថាបើសិនជានយោបាយមនុស្សដែលយកគំរូនយោបាយរបស់សំកុកនេះគឺស្មើនឹងគឺជាមនុស្សល្ងង់ខ្លាំងណាស់អត់ឯងមកខ្ញុំថាមនុស្សល្ងង់ទេគឺមនុស្សនឹងអត់បានមានអ្វីហៅថាជាលក្ខណៈហៅថាការវិវត្តនៃយុទ្ធសាស្ត្រទេព្រោះរឿងសំកុកនេះមិនមែនជារឿងឆ្នាំគេសំដែងនយោបាយឆ្នាំ2019ទេមិនមែនជាសម័យមីកស៊ីលទេណាមិនមែនជាសម័យដែលគឺជាសម័យមហាអំណាចដែលមានអាមេរិកដែលមានកាយដំណបអីណាខុសគ្នាមេឃនឹងដីអញ្ចឹងបើសិនជាធ្វើនយោបាយដំណបប្រទេសមកយករឿងសំកុកបុរាណរបស់ចិនដែលជារឿងដែលរាប់ពាន់ឆ្នាំមកហើយយកមកអនុវត្តយកមកសិក្សាធ្វើនយោបាយដើម្បីការពារអំណាចខ្លួនឯងខ្ញុំចង់ប្រាប់ថាល្ងងបំផុតហើយមែនទេទ្រឹស្ដីល្អណាទ្រឹស្ដីល្អយុទ្ធសាស្ត្រល្អប៉ុន្តែល្អមែននៅក្នុងការដែលប្រើនៅពេលដែលតាមសម័យកាលរបស់គេទេទ្រឹស្ដីល្អយុទ្ធសាស្ត្រល្អយកមកប្រើប្រាស់នៅក្នុងសម័យកាលឆ្នាំ2019នេះគឺល្ងងដោយសារអីគឺធ្វើឲ្យយើងតែជារីសាមញ្ញក៏មើលដឹងដែរថាហ៊ុនសែនគឺជាមនុស្សបែបណាដូចលើកឡើងចឹងថាហ៊ុនសែនយកយុទ្ធសាស្ត្រសំកុកយកមកប្រើគឺឆៅឆៅណាតែអត់យកវិធីសាស្ត្រនៅក្នុងការពង្រីកទឹកដីដែលឆៅឆៅមានយុទ្ធសាស្ត្រយកមកដើម្បីធ្វើជាលក្ខណៈហៅថាភាពដែលខ្លួនឆៅឆៅធ្វើទេយកគំរូឆៅឆៅទេគឺយកតែគំរូមួយតែប៉ុណ្ណោះពីឆៅឆៅសុកចិត្តឲ្យខ្លួនឯងក្បត់អ្នកដតីមិនឲ្យអ្នកដតីក្បត់ខ្លួនឯងជាដាច់ខាតតែប៉ុណ្្នឹងឯងណាតែប៉ុណ្្នឹងឯងយុទ្ធសាស្ត្រហ៊ុនសែនយល់ទេអូខេសុភីផាន់អត់ហើយនេះនិយាយព្រោះណាស់បងអើយអរគុណច្រើនកំឡុងកំជីរះសាដែនមកចន្ទាចិត្តសុសែលសំឡាញ់សុដៃបងនិយាយចាយេសទូខេអេអរគុណពិសេសសុដៃបងត្រូវកាសុដៃបងរីឌីហ៊ុនសែនជាប់លំដាប់នៅលើពិភពលោករឿងកុហកបោកប្រាស់រឿងប្រទេសជាតិមិនតែខ្វល់ម្ដងណាទេបើងាប់ទៅល្អរស់តទៅទៀតជាតិរលីហើយខ្ញុំក៏កិនចឹងដែរណាខ្ញុំកិនចឹងដែរសម្រាប់ខ្ញុំតែគេថាខ្ញុំនឹងគឺជាមនុស្សអាត្មានិយមមកបងឲ្យគេស្លាប់មនុស្សអត់ល្អគេថាខ្ញុំតើមានអ្នកខ្លះគេលេងយើងឡើងថាតែបើយើងជាមនុស្សល្អមិនប្រាថ្នាមិនត្រូវបៀតបៀនឲ្យគេមានចង់ឲ្យគេស្លាប់ចឹងឯងខ្ញុំប្រាប់ណានេះគឺស្រីមាត់អត់កំរើកសម្រាប់មនុស្សដេរឆានក្បត់ជាតិដោយហ៊ុនសែននេះស្លាប់មកពូជទៀតក៏ខ្ញុំអត់បានអារម្មណ៍ថាខ្ញុំសោកស្ដាយដែរព្រោះបើការណានៅមួយគឺរលាយជាតិមួយហើយបើនៅតពូជអាចឈរបានតពូជទៀតបើសិនជាកម្ពុជាមានពួកនេះនៅឈររឹងមាំបានតែមួយណាទៀតអាលាយទាំងអស់ទាំងកូនចៅគ្រួសារខ្មែរស្លាប់ទាំងអស់អញ្ចឹងសុខចិត្តឲ្យស្លាប់អាមកគ្រួសារដែលចង្រៃនឹងចុះឲ្យគ្រួសារខ្មែរទូទាំងប្រទេសទាំងមូលនឹងឲ្យរស់អានេះចិត្តខ្ញុំនិយាយមែនណាអត់កុហកអីតែមិនគំដល់សុស្ដីចំណាសែងតាក់ចិត្តដល់ច្រមុះហើយអេតាក់ចិត្តដល់ច្រមុះនោះមានន័យថាគេបរោដាក់ច្រមុះគាត់មែនបងស្រីអូនប្រុសម្នាក់ទាយបោកអាយុហ៊ុនសែនគឺលេង20គេត្រូវស្លាប់2019នេះមិនស្អីទេបងជឿហូចទីអីទៀតណាអេចេះតែមានហ្មងបងម៉ែមើលគូទាយនោះខ្លាយជាយុវរដ្ឋមន្ត្រីនៅបើសិនជាគូទាយនោះក៏ទាយជុតគាត់អាចខ្លាយដឹងថាអូហ៊ុនសែនងាប់នៅឆ្នាំនេះអញ្ចឹងគាត់អាចមានឱកាសហេណាគាត់នឹងអាចខ្លាយជាយុវរដ្ឋមន្ត្រីបានហើយព្រោះគាត់អាចទាយដឹងពីមុនការវិវត្តពីសម័យកាលឯមុនថាឆ្នាំនេះណានេះត្រូវអ្នកណាបានខ្លាយជាយុវរដ្ឋមន្ត្រីគាត់ត្រូវធ្វើអីធ្វើអីហេកុំជឿច្រើនពេកបងខ្ញុំមិនមែនថាមិនឲ្យជឿទេតែកុំជឿពេកណាមកគុនខ្មែរយើងបើចង់តតាំងតឡាកាតេឡេហ៊ុនសែនឲ្យឈ្នះតលតែកាន់ពូថៅហ៊ុនទឹកខាប់កបលអាចៅក្រមនិងព្រះរាជអាញាបានឈ្នះវាអូយបងឯងសាហាវយើងខ្ញុំទៀតណាបងថាយើងខ្ញុំប៉ុណ្ណឹងគេដាក់បងឯងពីទូទូប្រមតនហើយមានចេតនាធ្វើឃីណាបងអូខេចន់ស្រីដែនអគុណមកទីដែនណាអាអាយុនវាដឹងថាដល់ពេលប្រើហ៊ុនសែនលែងកើតអត់ប្រយោជន៍ហើយអាយុនត្រូវបញ្ចប់ជីវិតរបស់ហ៊ុនសែនតែម្ដងអូខេបង
jadi sesuai pada sesuai reading rất rất hay nó rõ cho anh khấn sự buồn sự đầy bong ta sự cuối chuyện miền sự không tài được thế ở thứ không ai tan thảm miền sự không nó trong lại nãy đang mơ ăn miền sự không luôn một quan phía rồi mẹ mà rồi phía rồi sự cuối chuyện đó cứ một quan phía rồi nè kê đặng nòm cả nắp bạc muối nè kê đặng nòm để giặt kê sai nằm pi cả nắp bạc không là hốt mà nó tu nhà lại đứng tu chơi cần chơi nè nè thôi dùng kêu chuyện đặng nòm tập bị tu nơi là hốt có pin bị phục lô nó cho hướng ấy thả sừng khâm mới chui phát thì sừng khâm cho mọi nè nghiên sừng khâm mà khi mà chạy cùng môn hai sister để sạt đến ốc con này tặng ốc này ok nè sạc nhân ni sức đây chạy chạy sức đây mọi người đẹp rồi mà con sức đây ơn con sáng tha mà bọn lại luôn miền kỳ mí nó không như tên si thật đây nhưng chứ lời tha không ai mua chồng luôn tục về tụng nế trao đọc về căng cẩn trọ tục xá căn cẩn thận tập xà con sai tha ôi phải chia bộ phải chia riêng bà đang quan với ạ cọ mua là hai đã vấy quan trơ quan chẳng hà một cây đồ bạc quan chia mà nút lột luôn sầm rạp quan văn dễ của đồ bạc này dừng đằng ấy dừng đây đồ bạc quan đó nè sầm rạp quan văn dễ máu sầm bay tập luôn quan của quan chưa thạc quan nó cứ chìm lưới phun thao đây quan đang thạc luôn quan cứ chìm lưới đây mà họ đây cho dương đạp lư là sự kiện chỉ ai dương được coi cho thì mỗi người có thể năng thử ấy dương mình đăng tôi chỉ ca lực la lư đương tranh để ca co đánh chạp lục thiên sao mà xin năng cầm nạn năng loan bao sự cố chiến nhỉ thì anh ấy chỉ cho được sang tay bản nội ai cứ bản lòng đây tay bản lòng rồi cho được sang để nông ca tranh để ca nên mà mến được tay bản lòng dương khơi nhá để ca co hai để ca chắp chạp để ca co hai rồi plek mà bản hai ông ta ai ai ban peni tới khơi cho được sang như mũi tiết miếng chạm ấy chân đi ban đây thằng cứ chỉ đủ phiền môi đại cái phơ ban làm bay vòng quan sẽ đưa môi chủng nút đại kia cầm công tề miên che tần át phơ đường ấy xây tiền nông để dạp bê pram ngay nông cầm lông này so khay nhận nơi cứ kê là phơ đường chỉ tra nên nông có thể gặp chị dương trăm tầm mới tới tham bên miên ấy khả tục ở nhầm trái chiều ao thì chắc nhầm chặt chiều ban thì chắc đấy còn tài trăm vì đó là tập phơ ban trăm kiếm số khảo hơi trời một trời chui ở cái tụ màu nó mà ăn trâu chui cầm mình màu nè nhưng mà ăn cầm lo mình dễ ăn cá phết ok trong na trong na trong na miên biển miên kia miên sa màu ok ok này còn ở cái nào đen mai cao ok mai cao rồi kỳ nuôi ở cấn bút đi chẳng hạn na ao bia để lấy chập chập ok không ai thở cái cần niên ok kê chế bông ở dụ ok thở chưa mình chuyển kê chế bông ở dụ tại nhóm chế bông lê sai mình bật qua thật kê chế bông lê được nhóm tê kê mình chế côn lê được nhóm tê mê nế bông ấy xạ mơ phụ ngoài mỗi nhóm áo quà mà côn lê cho mỗi nhóm mà bật côn lê nhắc nhóm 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 áo quà trời ná con đi xây á chân mà lên nâng à nét phải ra chia sắp xếp của đồng bọc con sàn con sàn mọi người đi áo những cái tàm anh ấy hơi đại dương trời đằng thả vì anh biết ấy trời trầm lại thì bọn nông ca đang tranh ai được làng nữ ở vậy đã hai tháng đi sang đó vì anh á họ mà cùng ở lại lại vậy chân chân mong cười cho bài chú nâng cơ đầm ở trên này mong phổ nữ chọc mò và đi nào chúng ta ơi thank you thôi cho sẽ đáp ơn rồi những gì rút ban thu ở đâu ở cái chân ok chân đang mai cam ở cái ơn trong cao sắp thầy đó bóc phân sai sẽ mai ní mê rục chân ăn nặng sắp tay mê rục rút long phí phân sai ơi đồ bài lưu xong rồi mặc rút ra đi vì tầng cuối khang nào cho sốt đúng không cơ cơ chúng ta lên đó phân sai ngọt đang cầm viết đang cố viết căn tay là ở làng coi co mình ai xong ở vậy đại viết first sang ạ cọ xong ở đây đại viết sang ạ cọ đôi con khăm ai nâng chuyện khăm ai dừng lại dạ bọn bọn ai cắt mà đỡ ồn chẳng mang cái thà bây giờ cái hai bọn ai xây một ở cùng đó bình ồn ta
ឆ្នាំនេះបងហ៊ុនសែនមិនធ្លាក់អឺហោះយន្តហោះងាប់ក៏ត្រូវរន្ទះបាញ់ឆាប់ដែរបងប្អូនមួយបងធ្លាក់ឯណាងាប់បើគ្នាទៅងាប់នៅពេទ្យប៉ុណ្្នឹងហើយឲ្យគ្នាធ្លាក់យន្តហោះងាប់បើថ្ងៃហ្នឹងដូចស្លាប់ដែរហើយហ្នឹងគ្នាដាក់អុកស៊ីសែនឲ្យគ្នាងាប់រន្ទះបាញ់នេះទៀតបងដែលក្នុងពេទ្យពេទ្យណាមីទីពេទ្យណាដែលគេដាក់ឲ្យផ្ទះបាញ់ចេះចូលបាញ់ទេបដឹងនោះណាគេសតាប្រដាប់ការពារណោះទីពេទ្យសិង្ហបុរីណាហើយមិនមែនគេដាក់ប្រដាប់ការពារមិនទុកការពារហ៊ុនសែនណាគេការពារអ្នកដែលជាបាជំនួយនៅប្រទេសគេណាដែលមានសុខភាពពួកគេគិតពីអាយុជីវិតមនុស្សតែហ៊ុនសែននៅតែដឹងចឹងហើយបានខំប្រឹងទៅបង្កាច់ស្លាប់នៅប្រទេសគេឲ្យគេការពារហ្នឹងណាតែរកសុខភាពចេះសកាធ្វើម៉េចឲ្យចិនទៅវិញអត់ដោះទឹកចំប្រាំអញ្ចឹងទាំងពីរនេះណាអត់ពិបាកទេហើយនេះខ្ញុំថាអត់ពិបាកព្រោះទាំងពីរនេះអាចនៅក្នុងប្រទេសកម្ពុជាបានក៏ដោយសារតែអាមួយកំពុងដាក់អុកស៊ីសែនហ្នឹងតែបើសិនអាមួយដាក់អុកស៊ីសែនហ្នឹងត្រូវស្លាប់ត្រូវចប់អញ្ចឹងអត់ពិបាកអីណាអត់ពិបាកអីព្រោះរាល់កិច្ចព្រមព្រៀងតែមានអាពីរក្បាលហ្នឹងនៅក្នុងហ្នឹងដោយសារតែអាមួយហ្នឹងទេអញ្ចឹងវាអត់មានត្រូវនៅក្នុងរដ្ឋធម្មនុញ្ញទេយល់ទេអញ្ចឹងរឿងអីត្រូវពិបាកបងប្អូនខ្ញុំឲ្យបងប្អូនងាកទៅមើលប្រទេសម៉ាឡេស៊ីពីមុនម៉ាឡេស៊ីធ្ងន់ធ្ងរជាងយើងខ្លាំងណាស់ប៉ុន្តែតែមួយទេមិនមែនពីរទេតែធម្មមួយចឹងណាប៉ុន្តែដោយសារតែពេលដែលគណៈបកប្រឆាំងគេបានទទួលបានអំណាចវិញគេបាត់ឈប់ឲ្យមានតកព័ន្ធជាមួយនឹងអាជនជាតិមួយនេះរាល់ថ្ងៃម៉ាឡេស៊ីគេកាត់ផ្តាច់អត់ឲ្យតកព័ន្ធទេគេធ្វើបានតើមានប្របាអីសំខាន់ច្បាប់រដ្ឋធម្មនុញ្ញរបស់គេមានតើអញ្ចឹងអ្នកដែលធ្វើដែលលូកដៃចាប់ពួកអាប្រភេទនេះភាកច្រើនគឺសិតតែពួកអាមេដឹកនាំក្បត់ជាតិតែប៉ុណ្ណោះឯងសិតតែពួកអាមេដឹកនាំពួកកលួយតែប៉ុណ្ណោះឯងសម្រាប់មេដឹកនាំនៅគេស្រឡាញ់នៅទីជាតិបតៃក្នុងប្រទេសណាក៏ដោយគេអត់ឈឺក្បាលជាមួយពួកអាសັດអំពលទុកទាំងអស់ហ្នឹងទេអាហ្នឹងគឺពួកអាសັດនាំទុកតើណាមើលមើលមើលថ្ងៃមើលគេឈឺក្បាលចឹងទេមើលមើលណាអត់ទេអូខេ thank you អរគុណច្រើនហើយប្រាក់នេះឲ្យបងសុសុអរគុណច្រើនសំបាយអូនសវណ្ឌីសុស្ដីតាលោកប្រធានមកថ្ងៃណាអូថ្ងៃដែលគាត់ទៅគឺថ្ងៃដែលពេលវាដល់ខ្ញុំនឹងជម្រាបដែរតែដូចខ្ញុំប្រាប់ធ្វើនយោបាយបើសិនជាយើងដាក់ការវិបាកឆែកមួយតែថាអូទៅថ្ងៃ10ត្រូវទៅថ្ងៃ10អញ្ចឹងគេមិនហៅថាអ្នកនយោបាយទេព្រោះយើងដឹងហើយអ្នកនយោបាយដែលស្នេហាជាតិគេមិនដែលប្រាថ្នាឲ្យរស់ទេហើយឬមួយក៏យើងចង់ឲ្យគាត់ទៅស្លាប់នោះវាពិបាកណាស់អញ្ចឹងអត់ទេអញ្ចឹងពេលវេលាដែលដល់ពេលណាគឺខ្ញុំនឹងជម្រាបពេលនោះហើយអរគុណច្រើនមេត្តាដែលចូលរួមដើម្បីអមដំណើរលោកភាសាសាសនាបងសុខាសុខសប្បាយចិត្តស្ដីសិនមកអរគុណពុកយ៉ាប់គាំទ្របងអរគុណច្រើនអូនចិត្តត្រាសុស្ដីពលិមតេងអាក្រិតបូឌីអរគុណច្រើនតើសម្រាប់សុខាអរគុណវិញហើយទៀនសុខសៅសៅហើយសៅយកតែយកតែមកចិត្តត្រាសុស្ដីចាយសុស្ដីចិត្តត្រាវិរៈសង្ឃាហ៊ុនសែនជាយាមកំចាត់សោកទេត្រឹមត្រូវត្រឹមត្រូវប៉ុន្តែសោកទេមិនព្យាយាមឲ្យស្លាប់នៅក្នុងដៃឬក្រៅក្រោមរបិចរបស់កំសែនទេបំណងកំសែនមិនបានសម្រេចទេណាមិនយ៉ាប់ដល់ហ្នឹងវាអារម្មណ៍ទឹកចិត្តព្រោះនិយាយអត់ដល់ពេញមាត់ណាពួកនិយាយដើមគេម្ចាស់គេនឹងអង្គុយក្បែរខ្លួនចឹងហ្នឹងនិយាយដើមមកចេញតែតែកណ្ណាអើត្រកូលនេះសាងបាបស្អាតពេកហើយបានអ្នកណាថាមិនសាងបាបនោះទៅបម្លែងមែនហើយតែមានបងហ៊ុនសែនពូកែខាងនយោបាយមែនមិនមែនហ៊ុនសែនឈឺរហូតដល់ថ្ងៃសំដល់សប្តាហ៍ទេហ៊ុនសែនឈឺខ្លាំងនេះមកពីហ៊ុនសែនចាញ់បោកខាងនយោបាយរបស់ចិនតែស្គងមិនមកជួយស្បាយណាត់ចាស់ណាត់អត់ទេអត់ទេតែខែ7នេះដឹងហើយថាហ៊ុនសែនងាប់ងាប់
chứ chẳng mạch đòi đạch khai bóng bóng dân không lúc ra tay bọn bọn trò ruộng hơi không phải khai bởi dân phải khai ngọm ở dưới mình tự tuổi cực chạy về ok mai thạch chung quanh luôn một sáng sắp ngày sắp dưỡng ok con tay nơi miền ở trầm bạch nhiệt điện công ơn lấy trăm phía bệnh xong đây là bà lục sọ khen ca bị dù hỏi càng tăng bị năm bị còn đập tầm bảy mà lên tăng bị hai tim mà khay đập môi năm bị còn đập tầm bảy nhưng chàng ấy sầm đây nít con này cái ban đây thà quật đăng thà được nông loạn thà bị ba đập bỏ hôn sai tầng học nít tăng bị tháp bàn ro tháp bàn ai cái nửa đúm cứ đại cứ dọc tin tháp bàn được co bị tay cầm chưa trâu được nô bạc sập con đập bằng cả nắp bạc chỉ xuân tận núi nhất nè nhưng chân vì miên ở bài con lọc bay tẻ ná nhưng chân hai đây mang sau khay tầm bánh chân kiểu bình thà nát sầm nách lai không sập khay nhưng bạn này dù là mình thấy niệm cái đạo thà sầm nách sập khay ham tự áp mà cướp rúp đánh khát cùng dốc riêng cách công nghĩa một bóng lai sơn nạp đáy nhẹ chả chào nấc hai đây ban trời chẳng cho mà này còn đắng nè thà muôn một quan ở giấy viện đấy nha chân ca to su qua tầm nó mang khai viên rồi thêm rồi xuống hạp tây đại chắc ở xa bài đi nha đã chỉ đang mong bài đi chắc mà này thằng bên nhạc công cách quật chưa ra này chắc mà này thằng quật mình quật bị sao chưa ra này nó mình ọt muốn chui ra thì mới mình công này bọn sẽ kế mình toàn ở dưới đằng ok bọn cho này sẵn thân là xuất thế chứ sức khả nhóm mình ơi nhạc nơi lưu tận đấy khai đạch nơi lưu tận đấy khai kỳ dụng đây ok xin đi hello cha sức đấy ở đây chúng ta nhóm sinh mà bộ phố tổng hợp này chân mà đây thà ở rương đa còn lò mà mình mẹ lục sọ khen bình đèn đáy cứ lục sọ khen mà đắt tươn chỉ đôi rồi đắt tươn chỉ tra nâng tra xa ha ba miên chê tần lá cho cầm chặt con đôi cầm chặt hồ sọc đôi cầm chặt như ở đông sản lấy xinh xinh còn lò mò và hai chuyện tầng tình nếu cứ chỉ cam bẩm mấy chân hai man hôn sai vừa ấy cho khai nhật bàn đi bà chắc thưa ba đứng trong cam chứ ở bà bạn đi kể bà ca đã bị crom năng thơ xin sao khai khói nó bà sân sao khai mình nhầm lệnh khó tay tự ở rồi dạ dạ ở cần trang à sẽ là sự kinh tế ra ở cơn cơn sử dạng thân thạc cây à mình là ớt ớt nhi ha rương là lục sọc khánh đặc tương nông rồi về sơ tài mình ở đại nhá chẳng ban đây thẳng quát ban triềm rồi bòn cà phê luôn quạt bụi thả này này muốn nâng ao cô kê cho chi sơ rồi bạc quát toa để chọn cắt rồi bạc quát hai rồi bòn rồi bạc quát đấy thật bắt tay mưa tới sả mạnh bàn tay mình nghe đùm lồn thì nè nghe đùm lồn thì mình tiếp đến thân sai ngọc này bẹ cần là luôn chốt một cào tiếp đi xe sẽ giải thế đã phá hoại vậy xe con ta lư kê bằng cỏ lùi thay đo đại đại cho sai không cả ấy nhé hơn sai thì mình chỉ có sầm lấp lục cảm lây lục chịu chia lục chịu bệnh khí nó miên tràn tiền cast lấp lục bóc cua sa không ai lục đồng tiền đồng chia đồng rồi dạng phê tăng phi sầm máy đầu hơn sai lấy trăm tay chừa mê mai cả họ nghe phụ cả má thì ba mà họ cứ hơn sai nó nói chỉ khi ta có là hốt bắt đầu chỉ năm con nó còn buồn lắm ba sân thì hơn sai lần bàn tay có miên là nai hiện tới sầm lấp đầu xuôi xuôi rồi nè trăm máy tao một khi ta coi nè ถ้าว่าจุดสำลับนั่งไอ้คิดตะกอเรื่องนี้จุดสำลับได้สำลับลงดึกกันเลยชัวร์มั้ยประชันเจียจุดสำลับจิตนาสำลับลงดึกกันเลยจะให้ได้บางกิจตรกำจัดหรืออังมีกิจได้จิตได้คู่หรือว่าจุดสำลับติดไม่ชอบอังมีได้กับใบมีแต่คนชายนั่งไอ้ที่มีคิดตะกอจับกี่อะไรกับเปอร์ซี
នៅមានយើងលើកយើងមើលនៅពីនបត្តិរបស់ខ្ញុំមិនចឹងណាព្រោះឯងខ្ញុំលើកពីនបត្តិពីទីចេញពីការហើយបើយើងយល់ពីតាមប្រភេទពីការដែលគេមានចេតនាចង់ទៅចាប់ណាបើសិនជាគេដឹងថាខ្លួនគេមានភាពខ្លាំងខ្លាំងបើគេដឹងថាតឡាកាឬក៏សាលិការបស់គេនឹងគឺសាលិកាដែលមានប្រសិទ្ធភាពដោយយុត្តិធម៌ត្រឹមត្រូវពិតប្រាកដណាមិនមែនទៅចេញមកថែមទៀតចឹងគេទៅចាប់លោកប្រធានសមាជិកតាំងពីពេលលោកប្រធានសមាជិកចេញពីកម្មវិធីដំបូងមិនហោកមិនមែនចាំដល់រាប់ឆ្នាំចឹងទេមែនទេសុផាន is they on so very accurate young lady អរគុណច្រើនមកជាខុនសែននឹងប៉ុលពតជាមនុស្សតែមួយខុសគ្នាប៉ុលពតអត់បានបំផ្លាញទ្រព្យសម្បត្តិជាតិទេប៉ុលពតអត់បានកាត់ដីជនទេប៉ុលពតអត់បានបំផ្លាញព្រៃឈើទេចាសម្រាប់តែមនុស្សតែប៉ុណ្ណោះអីខុសគ្នាប៉ុលពតនៅស្ទើរជាខុនសែនថ្ងៃណាបងចាដល់ហើយតែមកអាចមិនក៏សំដីចាស់ស្ដីតែគាត់ក៏ស្មានទៅយ៉ាងតែការដែលចេញដេកាចុះចាប់លោកប្រធានសមាជិកហើយនៅប៉ពួកនេះណាគឺជាឱកាសមួយក្នុងការដែលគេបញ្ឆោតផ្នែកទេសនិកជនដែលយើងដឹងហើយថាហ៊ុនម៉ាណែតកំពុងតែមានចេតនាមិនឲ្យសោកខេងខ្លាចជានាយករដ្ឋមន្ត្រីស្ដីទីអញ្ចឹងគេរៀបយុទ្ធសាស្ត្រនេះគេធ្វើយុទ្ធសាស្ត្រនេះទៅគឺដើម្បីឲ្យមើលរូបភាពថារូបភាពនេះគឺគេមានចេតនាចុះចាប់ពួកសង្គ្រោះជាតិតែនេះគឺជាយុទ្ធសាស្ត្រដែលគេត្រៀមប្រុងធ្វើអ្វីមួយផ្សេងពីការដែលគេលើកឡើងនេះកាលណាបើសិនគេអត់ធ្វើអញ្ចឹងគេមិនអាចបរិយាកងទ័ពបានទេអញ្ចឹងស្មើនឹងធ្វើឲ្យក្រសួងមហាផ្ទៃឬក៏លោកសុខខេងដឹងហើយថាហ៊ុនម៉ាណែតពិតជាមានចេតនាចង់ធ្វើរដ្ឋបាលដំដើមនាយករដ្ឋមន្ត្រីស្ដីទីហ្នឹងអញ្ចឹងគេចង់ធ្វើបែបណាមួយហើយមកហេតុអីបានគេដឹកការសារិកានេះទំចេញថ្ងៃហ្នឹងទេព្រោះថ្ងៃនេះលោកសុខខេងបានទៅប្រទេសទូគីអញ្ចឹងសារិកានេះចេញទៅក្រៅដល់លោកធានលោកសុខខេងអត់នៅក្នុងស្រុកពេលដែលចេញអានេះហើយគេនឹងរៀបចំដាក់កងកម្លាំងពេញក្នុងប្រទេសកម្ពុជាក្នុងលេខមួយថាគេនឹងចាប់បាក់ពួករបស់លោកប្រធានសមាជិកនិងលោកប្រធានសមាជិកតែតាមពិតគឺមានចេតនានៅក្នុងការដែលគេរៀបចំយុទ្ធសាស្ត្រដណ្ដើមអំណាចតែសុខខេងលើកមុនដូចខ្ញុំប្រាប់សុខខេងគាត់ដឹងច្បាស់ណាស់ព្រោះសុខខេងគាត់ដឹងហើយថាហ៊ុនសែនក៏មានគាត់ឆ្លាតនៅខាងឆាហើយរហូតដល់ហ៊ុនសែននិយាយដល់តែមានការអ៊ីនខ្លាំងទៀតបងថាខ្លួនឯងបើសិនជាគាត់មានបញ្ហាអីគាត់មិនអាចទទួលកាន់តម្លៃនាយករដ្ឋមន្ត្រីបានគាត់ឈឺពីគាត់មានបញ្ហាអីមួយភាពប្រមូលជាប់ពីកិច្ចអីខ្ញុំសង្ឃឹមថាតម្លៃប្រធាននាយករដ្ឋមន្ត្រីស្ដីទីនេះនឹងមាននាយករដ្ឋមន្ត្រីស្ដីទីជាដាច់ខាតនោះគាត់នឹងធ្វើវិសោធនកម្មរំលាយណាគាត់និយាយខ្លួនឯងហើយមានចាំទេអាការដែលឈឺទៅស៊ីកពូលលើកទី1អញ្ចឹងនេះបានន័យថាផែនការគេគេរៀបមកហើយសុខខេងតែក៏មានដែរថាក្នុងនាមខ្លួនជាអ្នកដែលការពារប្រទេសជាតិទាំងមូលអញ្ចឹងត្រូវរក្សាធ្វើម៉េចកុំឲ្យមានអ្នកដែលមានចេតនាបង្កសង្គ្រាមហើយក៏ដឹងហើយអ្នកបង្កសង្គ្រាមតែគណៈបក្សប្រជាជាតិបង្កទេព្រោះគណៈបក្សប្រជាជាតិអត់មានអាវុធទេប៉ុន្តែគាត់និយាយថាគាត់នឹងបង្ក្រាបបើមានអ្នកណាមានចេតនាចង់បង្កឲ្យមានសង្គ្រាមអសន្តិសុខនៅក្នុងប្រទេសកម្ពុជាអញ្ចឹងមកន័យថាពាក្យទាំងនោះគាត់មិនមែននិយាយឲ្យគណៈបក្សប្រឆាំងទេព្រោះគាត់ដឹងថាគណៈបក្សប្រឆាំងគឺធ្វើការផ្លាស់ប្ដូរដោយអហិង្សាអញ្ចឹងមកន័យថាគាត់ដឹងថាផែនការរបស់ហ៊ុនម៉ាណែតនិងហ៊ុនសែនបានរួមគ្នាក្នុងការដែលចេតនាប្រើកម្លាំងទ័ពហើយនឹងប្រើសិទ្ធិវុឌ្ឍដើម្បីដណ្ដើមតំណែងនាយករដ្ឋមន្ត្រីស្រីទីនឹងឯងអញ្ចឹងសួរថាសុខខេងគាត់ប្រឡែងចោលទេនេះខ្ញុំគិតទេណាខ្ញុំជឿខ្ញុំអីណាខ្ញុំជឿខ្ញុំអីប៉ាន់ចិត្តបងចាស់ចិត្តអត់អានទេចិត្តមកដល់ប្រៃអរសតាចិត្តដៃអរសរឿងចិត្តចត្រាចត្រាអ្នកណាថ្ងៃណាមកវិញចែចាំមកជួបជាមួយមេមែនហ្នឹងហើយចាំទៅជាមួយអស់លោកធានអើយបងហើយបាត់ទាំងអស់គ្នាអ្នកគ្រូសាស្ត្រខ្មែរគ្រូជារបស់គ្នាផងណា
chứ nó chụp hình sắp chặt chết sự khả bảo miên nhạc đặc nhuồm thấy đây tật đây miên nhạc đặc nhuồm đưa tật đây á khai khmai ôi ảm đấy ta từ ban kia mình bắt ấp chuối rồi bỏ ấp đưa mày đi mất á nó rất dài được ấp bên này hơi riêng tay nhà hai đây đi việt sao nè bà sân cái trong chạp lúc thiên sao mà xin được nhưng làm chạp ấp bà thế lúc bà rang và tới bà rang ai nâng cam một chiếc cứ miên ca chụp bật chà màn tả nè បានទៅវិញប្រទេសបារាំងនៅកម្ពុជាសហការផ្ដល់ជូនល្មើឲ្យគ្នាទៅវិញទៅមកមែនទេនេះចាំហ៎បងប្អូនដឹងទេថាតើមានមួយថ្ងៃនេះគេបានធ្វើបច្ចាបានជាមួយគ្នាឲ្យថាបើក្នុងនាមដែលជូនល្មើទៅជ្រោកកោននៅក្នុងប្រទេសឬដែលសមត្ថកិច្ចរបស់ខ្លួនអញ្ចឹងនេះនៅក្នុងដែលសមត្ថកិច្ចនឹងត្រូវចាប់ជូនល្មើនឹងបញ្ជូនទៅឲ្យប្រទេសដែលជាប្រទេសសម័យដែលមានការចោទប្រកាន់ថាជូននឹងជនទុះក្រឹតឬក៏ជនដែលខុសដោយការលើកឡើងចោទប្រកាន់របស់គេប៉ុន្តែមិនក៏មិនហ៊ានអញ្ចឹងបានន័យថារឿងទាំងអស់នេះមិនមែនគេសំដៅលើរឿងដែលយកបញ្ហាលោកធានសមាជិកទៅផងទេគឺគេគ្រាន់តែយកលោកធានសមាជិកដើម្បីឲ្យធ្វើជារនាំងមុខឲ្យធ្វើមកថាគេកំពុងតែមានចេតនាកម្ចាត់សង្គមជាតិតែតាមពិតគឺមានចេតនាកម្ចាត់ក្រសួងមហាផ្ទៃដែលមានលោកសុខេងដែលនឹងអាចខ្លាយជានាយករដ្ឋប្រិយស្ដីទីបន្ទាប់ពីហ៊ុនសែនមិនអាចក្រោបរួចចាប់ពីពេលនេះតទៅអូខេ។ Okay. ។ សុខភាពមិនកែសុស្ដីអបងស្រីសុវណ្ណ។អឺសំផស្សបានកោសុស្ដីបងកែសុស្ដីបងខ្មែរទៅតែជួយខ្មែរសុស្ដីបងសុស្ដីអូនសុវណ្ណរីឆេងសុស្ដីអូនសុខសប្បាយជាទេ។នៅថ្ងៃហើយអត់បានស្ដាប់ប្រវល់ជាមួយខែពេកអរគុណច្រើនបងសុខអរគុណសុខសាន្តអរគុណ។ពីស្ថានៈដឹកនាំហ៊ុនសែនមកទៅដួលសពអឺពូកោះបោកបំពន់បំភ្លៃពោះពីការទឹករួមសេចក្តីមកគ្មានភាពស្មោះត្រង់ជាមួយប្រជារាស្ត្រតាមដឹកនាំប្រទេសណាខ្លះដែលដូចហ៊ុនសែនខ្ញុំដូចជាទំជប់មួយនៅដែរទៅនៅដែរជួបគាត់ជួបគ្នាផងតោះរបស់ប្រេសបាអូខេជាណាសិនបរិសុទ្ធចាំមើលអាម៉ាណែតនឹងសុខខេតើនរណាដណ្ដើមតំណែងបានមុនគេនឹងជឿថាមិនទាន់ដល់វិញសុខមិនទាន់ដល់វិញហ៊ុនម៉ាណែតទេស្ទើរណាស់គ្រឹះរបស់ហ៊ុនម៉ាណែតអត់រឹងទេធម្មតាឫស្សីដែលគេយកមកប្រើការបានណាគេមិនមែនយកអឫស្សីទៅតែខ្ចីតែដោះប្រឡោកដែលទៅតែដោះមែកដោះជាងតិចតូចនឹងយកមកប្រើទេអ្នកនេះដឹងហើយគឺវាអត់មមទេអញ្ចឹងគេយកអរិស័យដែលមានភាពចាស់រឹងមមអញ្ចឹងតើអ្នកណាអាចមានសតិជាហើយទី2ទៀតណាហ៊ុនម៉ាណែតมันមានអ្វីប្រៀបស្មើនឹងសុខេងបានទីបើនិយាយពីតួនាទីដែលហ៊ុនម៉ាណែតមានត្រឹមតែជាណាជាប្រធាននៃក្រសួងស្ថាប័នពីតែប៉ុណ្ណោះបើនិយាយពីអំណាចអធិបុលដែលធំធំណាពីហ្នឹងប្រៀបធំជាមួយនឹងសូខេងមួយមិនបានផងហើយសូខេងមាន2អីខ្លះបើនៅក្នុងរចនាសម្ព័ន្ធគណៈបកជិជនសូខេងគឺជាអនុរដ្ឋធានគណៈបកប្រជាជនអញ្ចឹងអានេះគឺអំណាចស្មើហ៊ុនសែនបាត់ហើយហើយទី2ទៀតសូខេងគឺជាអ្នកណាសូខេងគឺជាប្រធានក្រសួងមហាផ្ទៃតែជាស្ថាប័នមួយរបស់ស្ថាប័នកម្ពុជានៃស្ថាប័នអេកូរីតែ
ស្ថាប័នផ្សេងផ្សេងគឺជាចំណងនៅក្រោមស្ថាប័ននេះតែប៉ុណ្ណោះអញ្ចឹងអត់មានអ្នកណាធំជាងសុខ័យទៀតទេអញ្ចឹងសួរថាតើហ៊ុនម៉ាណែតប៉ុន្មានអ្នកអាចស្មើនឹងសុខ័យម្នាក់នោះដូចប្រាប់ពីមុនអរគុណណាស់អូនដែលខំនិយាយពីខ្លួនខ្មែរដែលមិនទាន់យល់ឲ្យយល់ដើម្បីជីវិតយើងទាំងអស់គ្នាសុំអរគុណច្រើនមកដូចនេះដែរច្រើនសុខាអូខេឥឡូវបងប្អូនណាឆ្ងល់ជួយខមមិនមកណាយើងសុំយោបល់ពីគ្នាមកកុំឲ្យថាខ្ញុំទៅនិយាយតែម្នាក់ឯងណាបើជួយថែមមកឃ្លៀម្នាក់មកកុំឲ្យខ្ញុំចេះតែគិតតែម្នាក់ឯងហើយខ្ញុំណាចេះតែគិតត្រូវនោះបងប្អូនដូចតែខ្ញុំដែរតែយើងជួយគិតមកមកតែឬពលឬពលម៉ែរបស់វាខ្លាំងជាងខ្លាំងលើគេបាទនិយាយពីដល់ហើយដល់នេះបាទនិយាយពីបើសិនជាក្នុងតំណែងណាក្នុងមុខតំណែងនាយករដ្ឋមន្ត្រីដែលខ្ញុំលើកឡើងថាហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីប៉ុន្តែបើសិនជាអធិបុលនៃការយកមកប្រើប្រាស់ជាក់ជានៅលើប្រទេសកម្ពុជាដើម្បីគ្របដណ្ដប់លើមន្ត្រីផ្សេងផ្សេងគឺប្រពន្ធហ៊ុនសែនហ្នឹងវាខ្លាំងហើយប៉ុន្តែបើនិយាយពីពេលដែលហ៊ុនសែនដេកនេះប៉ុន្តែនេះ5នាក់ក៏នៅទៅមិនអាចរួចជាមួយសពខេមម្នាក់ដែរទៅរួចទេតែឯងមកខ្ញុំថាអញ្ចឹងដូចយើងដឹងហើយអំណាចគេខ្លាចគឺដោយសារតែហ៊ុនសែនដែលឈរឈ្មោះជានាយករដ្ឋមន្ត្រីតែប៉ុណ្ណោះតែបើសិនជាហ៊ុនសែនអត់ជានាយករដ្ឋមន្ត្រីហើយទាំងកូនហ៊ុនសែនទាំងប្រពន្ធហ៊ុនសែនទាំងចៅហ៊ុនសែននៅក្នុងផ្នែកមន្ត្រីមួយចំនួននោះត្រឹមតែជាក្មេងសាមញ្ញដែលយើងគ្រាប់ដឹងថាគឺជាមនុស្សដែលបានតំណែងបានអំណាចមកពីឪពុកម្ដាយជាជនក្បត់ជាតិតែប៉ុណ្ណោះឯងអញ្ចឹងវាអត់មានប្រសិទ្ធភាពទេតែអាជ្ញាសឹកនៅក្នុងដៃគឺអត់មានប្រសិទ្ធភាពទេណាតែវារស្មាបានទេចាស់ជើងចាស់អុកសាក់សុទ្ធតែវារស្មាសុំទោសខ្ញុំសួរខុសអត់អីទេមកជួយអញបាត់គ្នាមកព្រោះថាតាយើងទាំងអស់គ្នាសុខតែដឹងមិនដឹងតែខ្ញុំសម័យនេះណាមិនសម័យចូលទៅកណាគឺសម័យ Facebook ណាណាពេលដែលលោកហ៊ុនសែនទៅធ្វើកិច្ចព្រមព្រៀងដែលផ្ដល់មូលដ្ឋានតបឲ្យគេហ្នឹងណាយើងដឹងហើយកុំឲ្យខ្ញុំបញ្ចេញឈ្មោះគុណនៅក្បែរជុំវិញខ្ញុំថ្ងៃនេះមកច្រើនណាតែគេធ្វើកម្មវិធីគេទេគេមកដល់ជុំជូនតែម្ដងអញ្ចឹងយើងដឹងហើយថាហេតុអីបានមានការបង្កើតមូលដ្ឋានតបនៅទីនេះគឺយើងដឹងថាដោយសារតែមានការព្រមព្រៀងជាសង្កាត់អញ្ចឹងការណាព្រមព្រៀងជាសង្កាត់ដើម្បីឲ្យតែនិយាយថាក្នុងចំណោមឯកជនគឺគេអាអ្នកភាគីមួយទៀតគេមិនព្រមទេព្រោះគេដឹងថាប្រទេសកម្ពុជាមិនមែនជារបស់តែគូសាហ្នឹងទេតើតាមានការព្រមព្រៀងចេញពីស្ថាប័នពាក់ព័ន្ធទាំងអស់អញ្ចឹងស្ថាប័នធំធំមានអីខ្លះដូចជាព្រះមហាក្សត្រដូចជាលោកសុខទៅអញ្ចឹងតែមកយើងឃើញហើយថាពេលដែរគេហៅលោកសែនទៅ
មកកិច្ចប្រឹងប្រែងហើយរយៈពេលបានប្រហែលថ្ងៃគេប្រើយុទ្ធសាស្ត្រមួយទៀតគឺគេឲ្យអ្នកនោះស្នើមកអញ្ជើញព្រះមហាក្សត្រក្រោយមកទៀតគេប្រើល្បិចនេះទៀតគឺមកអញ្ជើញសុខភពប៉ុន្តែដោយសារតែបើសិនជាលោកសុខខេងគាត់ចុះកិច្ចប្រឹងប្រែងជាមួយនឹងលោកហ៊ុនសែនពិតប្រាកដណាខ្ញុំជឿថាលោកសុខខេងណាត្រូវគេឲ្យឈោកកាន់តំណែងនេះមិនមែនបងយួតគឺបងមួយដែលកំពុងកែមូលដ្ឋានតបនេះច្បាស់ជាជំរុញឲ្យសូខេងកាន់តំណែងជានាយករដ្ឋមន្ត្រីស្ដីពីនេះបាត់ទៅហើយតែដោយសារដឹងហើយថាសូខេងគាត់មិនចុះកិច្ចប្រំពៃនោះទេសុខចិត្តចូលរួមកិច្ចប្រំពៃទាំងឡាយផ្សេងផ្សេងដែលរក្សាសវត្ថិភាពឬក៏គេហៅថាការពារសន្តិសុខនៅក្នុងប្រទេសគឺទុកស្កាត់នៅក្នុងផ្សេងផ្សេងរបស់ពួកគេដែលចូលមកកម្ពុជាអញ្ចឹងមកនេះថាគេអត់សប្បាយចិត្តជាមួយសុខេងទេណាសប្បាយចិត្តទេខាងសនអាប្រសពប្រញាប់សម្ដាទឹកមួយចាអង្គច្រើនតែមិញមួយបាយចិត្តចឹងដែរគាត់ច្រើនសប្បាយមិនដែរថ្ងៃចម្លែកខ្ញុំមិនដឹងដែរបងប្អូនឮសម្លេងសម្លេងកូនរបស់គេលោកមិនដឹងអូខេប្រហែលជាប្រហែលជាចប់ប្រហែលជាចប់ពីទៀតដែរបងដល់ដូចជាមាន1 2អីមាន1 2ហើយឃើញយើងឡាយចឹងទៅកន្លែងផ្សេងហ្នឹងតែថ្ងៃនេះមកកំពូតដំបូងមែនតើទៅមកដល់មិញហ្នឹងអាអូខេណាស់ហើយអរគុណអ្នកទាំងអស់គ្នាដែរឥឡូវជួយឲ្យយល់ចិត្តគ្នាណាដើម្បីចង់ចាប់របស់គ្នាណាព្រោះខ្ញុំប្រហែលជាអត់ឡាយបាត់នេះពួកយើងដឹងហើយបាទព្រោះយាយពេលដែលយើងនិយាយឈ្មោះគេគេនៅមកយើងហើយអញ្ចឹងជួនកាលខ្ញុំធ្លាត់មាត់ខ្ញុំទុកមាត់អត់ជាប់ហ្នឹងមាត់ខ្ញុំវាអត់ត្រូវអញ្ចឹងទៅវាពិបាកដែរពួកនិយាយទៅកាលណានិយាយទៅអស់គឺព្រោះតែលពូតណាវាលពូតមាត់អត់មានរំទុកអូខេហ្នឹងហើយអរគុណច្រើនយើងប៉ុណ្ណឹងទៅចាំចាំថ្ងៃស្អែកយើងជួបគ្នាទៀតព្រោះអីគាត់ថាព្រោះវាតាមតឹងក្នុងអារម្មណ៍ណាបាទថ្នាក់ដឹកនាំប្រទេសយើងធ្វើអក្រក់យើងគ្រប់គ្នាសូមកុំសូមកលំសំគំនិតជាមួយតើសង្គមខ្មែរយើងមានអ្នកដឹកនាំល្អអូខេខ្ញុំឮថាហ៊ុនសែនចង់ឲ្យអាកូនយួនហ៊ុនម៉ាណែតធ្វើរដ្ឋប្រហារសុខភាពរដ្ឋសុខប្រហារគឺធ្វើខួបកំណែតិចដែរអត់ទេអ្នកមីគេមកផ្សេងផ្សេងគ្នាមិនខួបកំណែហើយគេមកដល់លេងណាតែគាត់ថាយើងបើយើងនិយាយទៅវាលឺឈ្មោះយើងយើងហៅឈ្មោះគេទៅវាមិនសូវស្រួលដែរណាធម្មតាគេតែដឹងហើយតើគេទៅយើងតែកាលណាយើងនិយាយប៉ះឈ្មោះគេឆ្ងល់ហ្នឹងតែគេអាចណូតហើយគេអាចមានចង្អល់គេអាចដឹងថាយើងនៅមកនេះព្រោះថ្ងៃនេះទៅគេអាចចំណាំយើងលោកខាន់នេះសក្តាជាសមាជិកអបៃលោឡាហ្នឹងភ្ញៀវណាមិញភ្ញៀវហាងកាហ្វេគេធម្មតាគេមកគេញ៉ាំកាហ្វេហ្នឹងទៅគេមកសម្បងទៅប្រហែលជាមានការប្រជុំអីប្រហែលជាភាសាគ្នារឿងអីហើយព្រោះការដែលក្មួយទៅក្រសួងយុតិធម៌ឬក៏ប្រហែលទៅបើទៅក្រសួងអន្តរប្រទេសគេច្រើនបើទៅក្រសួងយុតិធម៌អត់ឃើញព្រោះអីខ្ញុំអត់ឆ្ងល់ខ្ញុំឆ្ងល់ដែរពេលដែលយើងទៅក្រសួងយុតិធម៌អត់មានទេព្រោះក្រសួងយុតិធម៌ភាគច្រើនគឺទទួលអ្នកដែលជាជនភៀសខ្លួនគឺរៀសពូជីហ្នឹងហើយណាប៉ុន្តែពួកនេះប្រហែលជាគេមកអត់លក្ខណៈរៀសពូជីគេគេលក្ខណៈហៅថាភ្ញៀវណាលក្ខណៈអន្តោប្រវេសន៍រុស្ស៊ីធ្វើការទៅអញ្ចឹងបើនិយាយបើទៅក្រសួងអន្តោប្រវេសន៍វិញពេញក្នុងនោះក្នុងឡានពេញអូឡើងវល់ថ្ងៃមុនខ្លាំងដែរខ្លាំងម្នាក់ជ្រៃណាមានមួយគឺចង្អល់ក្បាលគេមន្ត្រីអន្តោប្រវេសន៍មន្ត្រីអន្តោប្រវេសន៍គេអត់ដូចស្រុកខ្មែរទេគឺគេចេញមកថាឲ្យហើយគេឈរឡើងជ្រោងឲ្យឈរច្អល់មុខគេសុំទោសគេតាសុំទោសគេឲ្យញោមមាត់កុំអីណាថាកុំច្រឡំញ៉ាប់ហើយគេគិតថាច្រឡំនៅស្រុកខ្មែរមកនេះមានណាគេច្អល់
មកទាំងអស់គ្នាគឺថាអ្នកឯងមកទឹកដីខ្ញុំអ្នកឯងកុំមកតម្លើងណាអ្នកឯងមកសុំកន្លែងខ្ញុំជ្រកអ្នកឯងចង់ខ្លាំងអីដល់ទៅគ្នាវានឹងគេទៅទាញយកមកវិញហើយសុំទោសជាមួយគេសុំទោសដែរនោះអត់បាននេះជនជាតិគេនេះប្រទេសហ្វីលីពីនគេក្រមហ្នឹងប៉ុន្តែដល់ខ្ញុំប្រាប់អញ្ចឹងមិនមែនចេះធួលងទេណាព្រោះគេដឹងហើយទី2នេះយើងឃើញហើយណាអានឹងពាក់ព័ន្ធនឹងសមុទ្រមែនទេពាក់ព័ន្ធនឹងសមុទ្រចិនខាងត្បូងនេះហើយហ្វីលីពីនគេបានដាក់កម្លាំងហើយគេអត់បានថយដៃទេណាអញ្ចឹងរឿងអីគេសប្បាយចិត្តបើសិនអ្នកឯងចូលក្នុងនាមអ្នកឯងត្រឹមតែជាអ្នករកស៊ីអូខេបើសិនមានចេតនាចង់បានរបស់គេទៅអាយុគេស្អប់អ្នកឯងរឿងអ្នកឯងនោះដណ្ដើមយកអាសមុទ្រគេនោះគេមិនទាន់ទាន់សប្បាយចិត្តជាមួយអ្នកឯងអ្នកឯងយកលុយមកឲ្យគេគេយកណាអ្នកឯងជួយសេដ្ឋកិច្ចគេគេយកតែបើថាអ្នកឯងមានចេតនាចង់ធ្វើមកនៅក្រាញ់ដូចនៅកម្ពុជាទៅអាយុតិចចុះណាច្រឡំមួយគឺតែឯងអូតូវេលាពីទេអូកែប៉ារ៉ាតៃឡង់ស្នៃអកុនអឺសកានីសុកផ្ដោទីតាំងឡាយទឹកមួយថ្ងៃក្រោយកាពីប្រសាជីវច្បាស់មួយកថានៅទីនេះដោយសារខ្មួយមកទីនេះមួយស្គាល់អ្នកហាងកាហ្វេនឹងទាំងអស់ហើយពួកគាត់ល្អហើយសំបីតែសន្តិសុខនៅទីនេះក៏គាត់ស្គាល់ខ្មួយច្រើនទាំងអស់ស្ទើរតែអស់ហើយនិយាយទៅណាអញ្ចឹងទៅពួកគាត់ថាវាសុខភាពច្រើនជាងអញ្ចឹងហើយបានពួកគាត់ថាគ្នាខ្មួយនៅទីនេះទៅនៅសន្តិសុខនៅទីនេះទាំងអ្នកអនាម័យទាំងសន្តិសុខអីគឺគេស្គាល់យើងដូចថាខ្មួយអត់ដឹងទៅតាណាមានតែមកហ្នឹងហើយនឹងទៅកន្លែងនេះអត់ទៅ Wi-Fi ឯមុនទៅកន្លែងសួនណាឆ្ងាយណាតែខែនេះខែភ្លៀងទៅវាអត់កើតអញ្ចឹងតែនៅទីតែនៅទីឥឡូវហ្នឹងដល់ពេលខែភ្លៀងវាពិបាកអ៊ីនធឺណិតវាយ៉ាប់អញ្ចឹងណាតែមិនអីនេះខ្លួនប្រាប់មួយនឹងព្យាយាមអរគុណមែនមែនបរាសុកឬសំឡេងខ្មែងឆ្លើយប្រហែលពួកកំឡែតហើយអូ3នាក់ទេខ្មែងខ្មែងតែ3នាក់ទេណាមីងអត់ច្រើននេះតែ3នាក់នេះស្មើនឹងខ្មែងយើងសឹងថា20នាក់3នាក់ទេសំឡេងដូចយួនចោះទូកអញ្ចឹងអត់ខំគ្នាទេណាមីងដឹងហើយអូខេនឹងអរគុណជូនពរឲ្យគ្រូសាស្ត្រខ្មែរទាំងអស់គ្នាមានក្រីចំពោះខ្ញុំបាននិយាយហើយហើយហើយដូចខ្ញុំប្រាប់ចឹងណារូបភាពដែលគេថតថាគេបានទៅជួបនឹងប្រធានមូនិធិឬក៏គេហៅថាហ៊ុនសែនចេញមកជួបនឹងប្រធានមូនិធិនេះគឺជាការបោកទេអ្នកប្រធានមូនិធិនោះគាត់មកប្រទេសកម្ពុជាមែនជីបឺតហុងបូនឹងហុងបូនោះគាត់មកប្រទេសកម្ពុជាមែនតែមកជួបអូនពាន់អូនពាន់លីរដ្ឋតែប៉ុណ្ណោះឯងអត់បានជួបជាមួយនឹងហ៊ុនសែនទេអារូបភាពដែលគេផុសក្នុងវីដេអូទាំងឯងហ្នឹងអានោះរូបចាស់ដែលគាត់ធ្លាប់មកលើមុនគេអូខេយល់ហើយមែនទេចាប់បានថាយើងអាចសន្និដ្ឋានបានថាហ៊ុនសែនបងតាអតិបិសោភកវិអរហង្សសម្មាសម្ពុទ្ធោអូខេអរគុណច្រើនទីពលសុខភាពល្អសំណាងល្អដល់ប្រជាជនខ្មែរអស់នេះស្អីយុទ្ធនេះអូ